គណៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបនមស្ការចំពោះប្រជុំ3នៃបត្រៃសរណៈដោយសេចក្តីគោរពជ្រះថ្លាហើយមួយអន្លើសូមធ្វើការនមស្ការចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គណាមានព្រះគ្រូអធិមនីមង្សាងជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកក៏ដូចជាព្រះចៅអធិការនៃវត្តមនីសុតារាមរដ្ឋមនីសុតាសហរដ្ឋអាមេរិកមួយអន្លើដោយព្រះមហាថេរៈគ្រប់ព្រះអង្គមានព្រះអនុប្រធានទាំងពីរព្រះអង្គព្រះប្រធានសាខានៃពុទ្ធិកសមាគមសហរដ្ឋអាមេរិកប្រសង់ខ្មែរទាំងអស់ព្រមទាំងព្រះមហាថេរៈគ្រប់ព្រះអង្គទាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដទៃទៀតដោយសេចក្តីគោរពកោតក្រែងហើយចម្រើនពរដល់ញាតិញោមសាធុសប្បុរសស្រីប្រុសពីគ្រប់មជ្ឈដ្ឋានទាំងអស់ដែលតែងតែបានតាមដាននៅកម្មវិធីនេតិព្រះសង្ឃក្នុងវត្តអារាមដែលមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃពុទ្ធហើយនៅក្នុងថ្ងៃនេះផងដែរគឺស្ថិតនៅក្នុងថ្ងៃពុទ្ធ500ខែអាសត់ឆ្នាំជូតទស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី7ខែតុលាឆ្នាំ2020ប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសតែងតែបានជួបជាមួយនឹងអង្គខ្ញុំពុគណាអាត្មាភាពសត្ថាមនីសុំបញ្ញាជាមច្ឆន្ទកីពលគឺជាអ្នកសម្របសម្រួលនៅកម្មវិធីនេះរៀងរាល់ថ្ងៃពុធវេលាម៉ោង7ណាដល់ម៉ោង8កន្លះម៉ោងនៅរដ្ឋមនីសុតាហើយនឹងម៉ោង8ដល់ម៉ោង9កន្លះម៉ោងនៅតំបន់ New England ហើយក៏ដូចជាម៉ោង7ដល់ម៉ោង8ព្រឹកណាម៉ោងនៅរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជានៅក្នុងថ្ងៃនេះប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសណាយើងនឹងបានជួបជាមួយនឹងលោកគ្រូជាម្ចាស់ណាព្រះគ្រូអធិមនីមង្សាងណាញាណសារោជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកបន្តទៀតដែលយើងនឹងលើកប្រធានបទស្ដីអំពីពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកហើយនៅក្នុងវគ្គ1ប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសណាបានជ្រាបខ្លះៗហើយពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវជាច្រើនណារបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកឥឡូវក្នុងគណៈពេលនេះទូលព្រះបង្គំខ្ញុំប្រកាសណាមានកិត្តិយសសូមរតនានិមន្តលោកគ្រូជាម្ចាស់ដើម្បីប្រពកិច្ចខាងដើមគណៈសូមរតនានិមន្តជាបឋមសូមនមស្ការលោកបុត្រលំអរកាយវិចារចិត្តនឹករលឹកថ្វាយបង្គំដល់គុណបរតនត្រ័យព្រះពុទ្ធពធព្រះសង្ឃជាសក្ការៈបូជាដល់ឧត្តមឧត្តមសូមនមស្ការថ្វាយបង្គំដល់ព្រះមហាធេរានុធេរៈព្រះសង្ឃគ្រប់ព្រះអង្គជាពិសេសទៀតក៏សូមធ្វើគិរវកិច្ចដល់លោកគ្រូសុំបញ្ញាដែលជាមច្ឆន្ទកីមានវត្តមាននៅក្នុងឱកាសនៃនទីព្រះសង្ឃនៅវត្តអារាមនៅថ្ងៃពុធនេះដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅហើយក៏សូមចម្រើនពរដល់លោកស្រីសាធុជនប្រុសស្រីញាតិមិត្តជិតឆ្ងាយទស្សនិកជនទាំងឡាយដែលបំរុងនឹងទស្សនាឬស្ដាប់នៅការផ្សព្វផ្សាយរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកខ្ញុំបកៅណាក៏សូមមានសេចក្តីត្រេកអររីករាយជ្រះថ្លាបានបង្ហាញវត្តមាននៅកញ្ចក់នៃ Bilai TV នេះតាមការនិមន្តរបស់លោកគ្រូសុំបញ្ញាដែលជាមច្ឆន្ទកីមានកិត្តិយសនឹងបង្ហាញវត្តមាននៅក្នុងរាត្រីនេះផងហើយនឹងបង្ហាញនៅការតបកិច្ចភារកិច្ចឬក៏គោលបំណងឬក៏អត្ថន័យនៃការបង្កើតពុទ្ធិកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកប្រគេនដល់ព្រះតេជគុណព្រះធេរានុធេរៈញាតិញោមពុទ្ធបរិស័ទទាំងឡាយបានជាទីសន្តាប់និងបានពិចារណាហើយនឹងដើម្បីធ្វើការឧបត្ថម្ភគ្រប់គ្រងដល់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកផងដែរហើយតពីនេះទៅលោកគ្រូសុំបញ្ញាដែលជាអ្នកសម្របសម្រួលមានសំណួរសួរឬក៏សាកសួរបញ្ហាណាដែលជាអត្ថប្រយោជន៍ដល់សង្គមដល់សមាគមរបស់ព្រះសង្ឃយើងក៏មេត្តានិមន្តលើកឡើងផងដែរណាសូមនិមន្តគណៈអរព្រះគុណច្រើនណាលោកគ្រូជំចាស់នៅក្នុងថ្ងៃនេះបានឆ្លៀតឱកាសអំពីកិច្ចការងារវត្តអារាមដោយផ្ទាល់ព្រះអង្គនិងអំពីកិច្ចការងារសាសនាផ្សេងដែលលោកគ្រូជំចាស់ណាមានភារកិច្ចមកមានញឹកផ្ទាល់ប្រកាយហើយបានឆ្លៀតពេលវេលានេះដើម្បីចូលរួមនៅក្នុងកម្មវិធីនេតិព្រះសង្ឃក្នុងវត្តអារាមដែលផ្សាយចេញពីเพจពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកយើងប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសកាលពីសប្តាហ៍មុនស្ថិតនៅក្នុងថ្ងៃពុធដូចគ្នា
ណាប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសបានជ្រាបបានដឹងហើយថាពាក់ព័ន្ធជាមួយនឹងពុទ្ធិកសមាគមប្រសង់ខ្មែរដែលយើងបានលើកយកមកធ្វើជាប្រធានបទហើយដណ្ដឹងសួរលោកគ្រូជាម្ចាស់ណាព្រះប្រធានណាដោយយ៉ាងពឹស្ដារនៅក្នុងនោះក្រោយពេលដែលយើងបានតាមដានស្ដាប់ហើយគឺយើងបានដឹងថាពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកត្រូវបានទទួលស្គាល់ដោយច្បាប់នៃសហរដ្ឋអាមេរិកហើយក្នុងការធ្វើគឺមានគោលដៅច្បាស់លាស់ណាមានបេសកកម្មច្បាស់លាស់ហើយមានរចនាសម្ព័ន្ធច្បាស់លាស់និងមានលក្ខន្តិកៈពលគឺបាយឡច្បាស់លាស់ចំណុចពិសេសគឺជាស្ថាប័នមួយណាជាស្ថាប័នមិនចំណុះឲ្យគណៈបកនយោបាយណាមួយហើយក៏ជាស្ថាប័នណាមិនបំរើដល់គណៈបកនយោបាយណាមួយទេគឺជាស្ថាប័នមួយដែលឯករាជ្យហើយទទួលស្គាល់ដោយច្បាប់នៃសហរដ្ឋអាមេរិកនៅក្នុងនោះក្រោយពេលដែលបកណាម្ចាស់ញាតិញោមបានដឹងហើយណាថាពុទ្ធិកសមាគមក្រោយពេលដែលទទួលស្គាល់ពីច្បាប់សហរដ្ឋអាមេរិកហើយណាក៏បានបង្កើតទៅជាសាខាយ៉ាងច្រើនផ្នែកនៅសហរដ្ឋអាមេរិកផងដែរអញ្ចឹងហើយនៅក្នុងថ្ងៃនេះសូមបកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសណាកុំអាលតន់ប្រញាប់ទៅណាយើងនៅតាមដានទាំងអស់គ្នាថាតើពុទ្ធិកសមាគមព្រះសង្ឃខ្មែរនឹងពង្រីកខ្លួនដោយរបៀបយ៉ាងណាទៀតតទៅខាងមុខនៅក្នុងនោះបកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសនឹងបានយល់កាន់តែច្បាស់ណាអំពីពុទ្ធិកសមាគមព្រះសង្ឃខ្មែរតាមរយៈការបើកបង្ហាញនៅលើเพจពុទ្ធិកសមាគមព្រះសង្ឃខ្មែរនេះតែម្ដងណាគឺយើងមិនយកពេលយកវេលាយកឱកាសទៅស្ដាប់បុគ្គលដតីក្រៅអំពីអ្នកដែលកំពុងតែប្រតិបត្តិនៅក្នុងស្ថាប័នពុទ្ធិកសមាគមព្រះសង្ឃខ្មែរនេះតែម្ដងអញ្ចឹងហើយសូមរតនាបកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសដើម្បីជួយ share ចែករំលែកបន្តណានៅក្នុងការផ្ដល់ឲ្យនៅអត្ថប្រយោជន៍ណាដែលផ្សាយចេញអំពីเพจពុទ្ធិកសមាគមព្រះសង្ឃខ្មែរដល់បកណាម្ចាស់និងញាតិញោមសាធុសប្បុរសស្រីប្រុសណាគ្រប់ស្រទាប់វណ្ណៈទាំងអស់បកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរគឺយើងចូលទៅដល់តួសេចក្តីតែម្ដងហើយខ្ញុំបកណាផងដែរណាសង្ឃឹមថាលោកគ្រូជាម្ចាស់បន្ទាប់អំពីណាសម្រាប់អំពីកិច្ចការងារសាសនាដ៏មមាញឹកសង្ឃឹមថាសុខប្រកាយសบายបតីផងដែរហើយឥឡូវនេះបានផ្ដល់ជាកិត្តិយសដ៏ថ្លៃថ្លាណាជាវាយក្មិនកិត្តិយសនៅក្នុងកម្មវិធីនាវេលាគ្រានេះលោកគ្រូជាម្ចាស់កាលពីសប្តាហ៍កន្លងទៅលោកគ្រូបានលើកមកហើយពាក់ព័ន្ធជាមួយនឹងមូលហេតុឬក៏ពុព្វហេតុដែលនាំឲ្យកើតនៅពុទ្ធិកសមាគមព្រះសង្ឃខ្មែរព្រមទាំងដាក់ឈ្មោះព្រមទាំងមាន logo រចនាសម្ព័ន្ធត្រឹមត្រូវគោលបំណងទិសដៅបេសកកម្មចក្ខុវិស័យណាមាន bylaw និងព្រមទទួលស្គាល់ដោយច្បាប់នៃសហរដ្ឋអាមេរិកមិនមែនជាស្ថាប័នមួយដែលចេះតែបង្កើតឡើងដោយគ្មានគោលដៅគ្មានចក្ខុវិស័យច្បាស់លាស់មិនមែនជាស្ថាប័នដែលកើតឡើងអំពីក្រុមមួយតាមការនឹកឃើញហើយបង្កើតឡើងនោះទេណាគឺជាស្ថាប័នមួយដែលមានគោលបំណងច្បាស់លាស់ហើយពិតប្រាកដណាស់គឺទទួលស្គាល់ដោយច្បាប់នៃសហរដ្ឋអាមេរិកលោកគ្រូជាម្ចាស់នៅក្នុងចំណុចនៃការកន្លងទៅណាលោកគ្រូជាម្ចាស់បានលើកយកពាក់ព័ន្ធជាមួយនឹង bylaw អីផ្សេងបានចប់សពគ្រប់ហើយនៅក្នុងថ្ងៃនេះខ្ញុំកណាចង់ឲ្យលោកគ្រូជាម្ចាស់លើកពន្យល់បន្ថែមដល់បកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសដែលបាននឹងកំពុងទស្សនានៅទីនេះក៏ដូចជាខ្ញុំកណាផ្ទាល់ផងនោះតើពុទ្ធិកសមាគមរហូតមកដល់ពេលនេះមានវិធីនៅក្នុងការពង្រីកខ្លួនបង្កើតជាសាខាដោយរបៀបយ៉ាងណាខ្លះហើយមកដល់ថ្ងៃនេះណាស្ថិតនៅក្នុងសម័យកាលដែលពោពេញទៅដោយអាសន្នណាទូទាំងពិភពលោកនោះតើពុទ្ធិកសមាគមនឹងបានបង្កើតសាខានឹងដោយរបៀបម៉េចហើយបានប៉ុន្មានសាខាហើយលោកគ្រូជំចាស់ណាសូមរតនានិមន្តលោកគ្រូអត់លឺទេលោកគ្រូប្រហែលជាលោកគ្រូជាប់មញូតទេអរគុណច្រើនណាសូមរតនានិមន្តមកឆន្ទកីដែលមានសំណួរសួរពាក់ព័ន្ធនឹងពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលបានដំណើរការជាផ្លូវការតាំងពីចុងឆ្នាំ2018មករហូតដល់ឆ្នាំ2019គឺយើងមានដំណើរការបេសកកម្មដោយពុទ្ធិកសមាគមថ្នាក់ដឹកនាំនៃគណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយសមាជិកនៃព្រះសង្ឃខ្មែរយើងនៅសហរដ្ឋអាមេរិកមួយចំនួនគឺបានលះបង់ពេលវេលា
លះបង់នៅការតបកិច្ចរបស់វត្តនីមួយមានការណាត់ដើម្បីជួបប្រជុំទៅតាមតំបន់ទៅតាមសាខាដូចជានៅក្នុងតំបន់ទាំងឡាយដែលគណៈកម្មការប្រតិគណៈកម្មការនយោបាយប្រសង់យើងនៅបានផ្សព្វផ្សាយនៅពុទ្ធិកាសមាគមសង្ឃខ្មែរដើម្បីឲ្យមានការទំនាក់ទំនងឬក៏ចំហនៃបេសកកម្មគោលដៅដើម្បីគម្រួមសាមគ្គីគ្នាដើម្បីមានទំនាក់ទំនងគ្នាពីវត្តមួយទៅវត្តមួយប្រសង់ពីកន្លែងមួយទៅកន្លែងមួយកុំឲ្យមានភាពដាច់ស្រយាលឬក៏មានភាពដែលឆ្ងាយពីគ្នានោះប្រហែលដែលដូចជាយើងបានយល់ហើយពាក្យថាសង្ឃៈហ្នឹងប្រែថាក្រុមប្រែថាពួកដូច្នេះគឺថាមានចំនួន4ឬក៏5អង្គឡើងទៅហៅថាសង្ឃៈដូច្នេះសង្ឃៈហ្នឹងគឺក្រុមហ្នឹងបង្ហាញនូវភាពរួបរวมហើយដូច្នេះយើងធ្វើមិនឲ្យប្រសង់ហ្នឹងនៅក្នុងពាក្យបាលីថាសង្ឃៈហ្នឹងគឺមានសភាពមានសន្តានចិត្តដែលប្រកបដោយការប្រព្រឹត្តនៅសិលសមាធិបញ្ញាដែលហៅថាសង្ឃៈក្នុងព្រះពុទ្ធសាសនាហើយជាខ្មែរដែលមានការទ្រទ្រង់បប្រតិបត្តិតាមព្រះពុទ្ធសាសនាហិនយាឬក៏ពុទ្ធសាសនាថេរវាទដែលយើងយកតាមអវាទ14មាននៃពធាតៈដែលលោកទ្រទ្រង់ដ៏ម៉ត់ចត់តាមខវិន័យហើយព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់សម្ដែងបញ្ញត្តិពុទ្ធានុញ្ញាតយ៉ាងណាពុទ្ធសាសនាហិនយានឬពុទ្ធសាសនាថេរវាទនឹងហើយដែលយើងបានទ្រង់ទៅតាមបទតាមបត្រៃវិដោះជាដើមដូច្នេះហើយប្រសង់ខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកដែលបានភៀសខ្លួននារាចេញអំពីមាតុភូមិកម្ពុជាមកក្តីមកក្រោយក្តីដូច្នេះហើយបើយើងអត់មានដើម្បីឲ្យពង្រឹងនៅអត្តភាពនៅពង្រឹងនៅស្ថាប័ននេះឲ្យមានការប្រមូលផ្ដុំរួបរวมគ្នាដើម្បីថែរក្សានៅពុទ្ធសាសនាវប្បធម៌អរិយធម៌វត្តអារាមនិងការផ្សព្វផ្សាយនៅធម៌អវិន័យជាពិសេសទៀតនៅការផ្សព្វផ្សាយបង្ហាត់បង្រៀនដល់ពុទ្ធសាសនិកជនទាំងឡាយគ្រប់វ័យមិនថាចាស់ទេដូច្នេះយើងធ្វើយ៉ាងដូចម្តេចការផ្សព្វផ្សាយពុទ្ធសាសនាយើងនឹងទៅតាមគ្រប់មជ្ឈដ្ឋានទាំងអស់គ្រប់វ័យទាំងអស់ដូចជាបានសប្តាហ៍មុនបានលើករៀបរាប់ថាប្រធារៈទាំងឡាយពុព្វបរោះរបស់យើងទាំងឡាយបានកសាងវត្តអារាមបានស្ថាបនាបង្កើតនៅវត្តតូចវត្តធំជាអង្គការជាសមាគមជាសហគមន៍នឹងក៏ដើម្បីបម្រើផលប្រយោជន៍រួមនៃសង្គមនិងពុទ្ធសាសនាដែរដូចពុទ្ធិកាសមាគមសង្ឃខ្មែរយើងមិនភ្លេចទេនៅគុណូបការៈក៏ប៉ុន្តែបន្តនៅក្នុងកលៈទេសៈនេះយើងខំប្រឹងពង្រឹងនៅស្ថាប័នពុទ្ធសាសនានេះឲ្យបានរឹងប៉ឹងតទៅមុខទៀតបានជាពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកក្រោយពីយើងបានផ្សព្វផ្សាយដោយលោកគ្រូសុំបញ្ញាបានដឹងហើយយើងខ្ញុំមកកាលណាក្តីគណៈកម្មការទៀតក្តីបានលះបង់ពេលវេលាហើយទៅជួបជុំប្រសង់យើងតាមបណ្ដារដ្ឋលោកគ្រូតំបន់ New England ដែលមានរដ្ឋ Massachusetts Island ហើយ Maine ជាដើមហើយប្រសង់កម្រណាបើយើងអត់មានសមាគមអត់មានស្ថាប័នប្រសង់កម្រជួបជុំគ្នាដើម្បីពិក្សាស្ដីអំពីសេចក្តីចម្រើនក្នុងពុទ្ធសាសនាយ៉ាងម៉េចដឹកនាំយ៉ាងម៉េចភាពត្រង់ឬក៏សាមគ្គីគ្នាយ៉ាងម៉េចហ្នឹងគឺកម្របានជួបណាស់ដល់យើងមានស្ថាប័នពុទ្ធគុំសង្ឃខ្មែរកើតឡើងយើងក៏បានប្រកាសបានណាត់បាននិមន្តនៅប្រសង់នៅក្នុងតំបន់ New England ហ្នឹងមកជួបជុំគ្នាប្រមាណច្រើនអង្គដែរនៅគ្រូស៊ូភ័យណាលោកគ្រូក៏ប៉ុន្តែដោយខែ2ខ្ញុំណាចាំការដូចជាខែ2អញ្ចឹងណាគឺមានភាពលំបាកមួយគឺ snow បានផ្លាក់មកយ៉ាងខ្លាំងក្រៃលែងធ្វើឲ្យប្រសង់នៅក្នុងតំបន់ឆ្ងាយខ្លះមិនអាចមកបានសូម្បីតែរដ្ឋ Massachusetts Rhode Island ដូចជាប្រសង់នៅតំបន់វត្តគ្រីវង្សាបុប្ផារាមទេនៅនោះលៀង snow ខ្លាំងហ្នឹង snow ខ្លាំងមិនអាចនិមន្តមកប្រជុំបានក៏ប៉ុន្តែយើងបានមកជួបជុំប្រសង់ជាង30អង្គនៅក្នុងតំបន់រដ្ឋនេះហើយយើងបានបង្ហាញនៅលក្ខណិកៈហើយពេលនោះក៏បានបង្កើតនៅជឿរើសឲ្យមានថាសាខាគឺថាលើកទី1នៅ New Orleans គឺថាដែលមានប្រធានសាខាលោកគ្រូ Sam Seren អនុប្រធានលោកគ្រូសុចិត្រាណាហើយលោកគ្រូផៃសុចិត្រាជាដើមណាកណាលោកគ្រូជាលេខាធិការនៅក្នុងតំបន់នោះហើយជាអនុប្រធានគណៈកម្មការព័ត៌មានផងនេះគឺថាបើយើងធ្វើកិច្ចការនៅតែទីស្នាក់ការកណ្ដាលហើយអត់មានបានពង្រីកទៅ
ធ្វើម៉េចដើម្បីជួយកិច្ចការផ្សព្វផ្សាយកិច្ចការពុទ្ធសាសនារួមទាំងអស់គ្នាហ្នឹងគឺមិនរីកចម្រើនទេវានៅតែមិនណាហើយដល់ក្រោយមកទៀតណាគណៈកម្មការយើងគណៈកម្មការប្រតិបត្តិហ្នឹងគឺបានទៅបណ្ដុះបណ្ដាលផ្សព្វផ្សាយគោលការណ៍ហ្នឹងរហូតដល់រដ្ឋ California ភាគខាងត្បូងនោះគឺដូច្នេះយើងបានប្រជុំនៅវត្តពុទ្ធិកខេមរារាមហៅថា Novilo នៅហើយក៏បាននៅសាខាទីនោះមានប្រសង់ចូលរួមយ៉ាងច្រើនបើនិយាយទៅចូលមិនអស់ទេក៏យ៉ាងហើយក៏ចូលបាន 80% ប្រសង់ដែលបានចូលរួមសម្រាប់ហើយនៅភាគខាងជើងនៃរដ្ឋCalifornia ក៏បានប្រជុំនៅទីនោះដែរប្រសង់យើងក៏បាននៅទីនោះដូច្នេះហើយកម្រណាប្រសង់យើងកម្របានជួបជុំគ្នាពិតជាមកនៅសហរដ្ឋអាមេរិកដូចជាប្រទេសជឿនលឿនមែនតើតែមានបុណ្យអីផ្សេងបុណ្យបញ្ចុះសីមាបុណ្យសម្ពោធបានបុណ្យឆ្លងអីណាមួយហ្នឹងនៅវត្តឬក៏វត្តនោះនិមន្តឧទាហរណ៍ខាង Providence បញ្ចុះសីមាអញ្ចឹងទៅនិមន្តទៅបានមានប្រសង់ទៅ30 50ហើយដូចជាមីនីសតាធ្វើបុណ្យពលិនខែ8ឆ្នាំ2018ប្រសង់មកជាង100អង្គហ្នឹងធေါ်តែមានបុណ្យបាននិមន្តមកហើយបើអត់មានបុណ្យនិមន្តទៅអីចឹងកម្រណាស់ដូច្នេះបានជាគោលកិច្ចការរបស់យើងនឹងខំប្រឹងបេសកកម្មផ្សព្វផ្សាយធ្វើម៉េចឲ្យមានការទំនាក់ទំនងគ្នាជិតដិតគ្នាស្គាល់គ្នាណាហើយយើងជឿនៅការដឹកនាំតាមតំបន់តាមសាខាបន្ទាប់ពីបេសកកម្មយើងចេញពីរដ្ឋ California ទៅក្រុងខ្ញុំណាហ្នឹងមួយរថយន្តគឺថាចេញពីដំណើរពី Oakland San Francisco ទៅដំណើរឆ្ពោះទៅកាន់ទិសរដ្ឋ Oregon រដ្ឋធម្មតា Oregon ហ្នឹងគឺទៅដល់ទីនោះនេះទៀតគឺថាជួបឧបសគ្គមួយយ៉ាងខ្លាំងដែលយើងមិនដែលមានបទពិសោធន៍ក្នុងការធ្វើដំណើរក្នុងការធ្វើដំណើរយើងធ្វើដំណើរនៅក្នុងរដូវត្រជាក់រដូវ snow រដូវទឹកកកហ្នឹងពិបាកណាស់មិនធម្មតាទេទៅដល់ពាក់កណ្ដាលភ្នំឆ្លងពី California ចូលទឹកដី Oregon នៅលើភ្នំផងស្រាប់តែ snow យ៉ាងខ្លាំងដូច្នេះពួកក្រុមខ្ញុំកាលណាដែលមានចំនួន7 8អង្គនៅក្នុងឡានវ៉ែនហ្នឹងគឺបានជាប់ snow គឺថាជាប់ទាំងអស់គ្នាបានន័យថារាប់ពាន់នៅក្នុងមហាវិថីរដ្ឋនោះគឺគេបានផ្អាកទាំងអស់នៅរថយន្តទាំងបានដោយជាប់ស្គន់ដំណើរគេហៅថាស្គន់ដំណើរដោយសម័យពុទ្ធកាលស្គន់ដំណើរអញ្ចឹងដូច្នេះយើងស្គន់ដំណើរនៅក្នុងរថយន្តហ្នឹងតាំងពីម៉ោង4ព្រឹកតាំងពីម៉ោង4ព្រឹកឲ្យទឹកកកត្រជាក់ហើយរហូតដល់ម៉ោង9ព្រឹកបានយើងធ្វើដំណើរជា15minuttជាប់ម្ដងទៀតនៅរថយន្តអាមេរិកខាងនោះជួយស្ដងជួយរុញជួយអូសហ្នឹងទៅបានដូច្នេះប៉ូលីសរបស់គណៈកម្មការសង្ឃរបស់យើងនឹងធ្វើដំណើរពីរដ្ឋ Oregon រហូតទៅរដ្ឋ Oregon ហ្នឹងគឺបានដល់វត្តហ្នឹងតម្រាំដល់ម៉ោង2ម៉ោង3រសៀលក៏ប៉ុន្តែមានភាពថាយើងលះបង់ដូច្នេះយើងមិននេះទេមិនបោះបង់ចូលទេណានៅតែនៅតែមានកម្លាំងណាតែរហូតយើងបានធ្វើដំណើររហូតទៅដល់រដ្ឋ Washington State នៅចូលរួមក្នុងពិធីប្រជុំនៅវត្តប្រជុំរំសីនៅរដ្ឋ Washington State ហ្នឹងគឺវត្តបដិជគុណសួនកុសលបច្ចុប្បន្នលោកជាប្រធានសាខានិងជាចៅតកាទីនោះយើងបានប្រជុំហើយបានពិធីបុណ្យហ្នឹងត្រឡប់មកវិញក្រោយមកក៏យើងបានទៅបដិស្ថានទៅប្រជុំនៅរដ្ឋ Pennsylvania New Jersey ទៀតNew Jersey ទៀតហើយយើងបានទៅប្រជុំនៅខាងរដ្ឋចរចាទៀតដើម្បីផ្សព្វផ្សាយបង្កើតនៅសាខាតំបន់ទាំងឡាយនោះយើងជាច្រើនមិនតាន់គ្រប់សពទេគ្រូតាមការយើងទៅគឺតំបន់ដែលយើងបានបង្កើតហ្នឹងគឺយើងបានឲ្យជាងប៉ះកណ្ដាលទេ60ចឹង%ទៅនៅ10%ទៀតដែលទីកន្លែងដែលយើងអត់បានទៅរួបរวมដើម្បីប្រជុំបង្កើតជាតំបន់សាខានេះដូច្នេះខ្ញុំកាលណាសូមរៀបរាប់អំពីការបង្កើតតំបន់សាខាក្រុមពុទ្ធិកាសមាគមសង្ឃខ្មែរយើងដែលបានចែកមកថាមានទីស្នាក់ការនៅទីកន្លែងដែលប្រធានធ្វើកិច្ចការហ្នឹងហើយសមាគមនេះអាចពង្រីកនៅតំបន់ផ្សេងអាចធ្វើទៅបានតាមលទ្ធភាពនិងសមត្ថភាពរបស់សមាគមណាសូមតែមានការជ្រាបគណៈអរព្រះគុណច្រើនណាលោកគ្រូជាម្ចាស់ណាបានមានធរណីការរៀបរាប់អំពីដំណើរការនៃការបង្កើតនៅសាខាពុទ្ធិកសមាគមណាឃើញថាជួបផលលំបាកយ៉ាងច្រើនត្បិតអីយើង
គង់រស់នៅនៃសហរដ្ឋអាមេរិកនេះណាត្រូវជួបប្រទះជាមួយនឹងអាកាសធាតុពេលវេលាដើមមិនត្រូវគ្នាអីជាដើមកណាហើយនៅក្នុងនោះណាលោកគ្រូជំចាស់ពិតប្រកបណាស់ក្រោយពេលដែលយើងបានបង្កើតពុទ្ធិកសមាគមទៅរឿងរ៉ាវទាំងអស់នេះបើសិនជាលោកគ្រូជំចាស់មិនមានធរណីកាទេប្រកាសណាម្ចាស់នឹងញាតញោមណាដោយច្រើនគឺពិតណាមិនបានដឹងអំពីរឿងរ៉ាវទាំងអស់នេះទេនេះគឺសបញ្ជាក់ឲ្យឃើញថាព្រះមហាថេរៈគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅសហរដ្ឋអាមេរិកនេះគឺមានឆន្ទៈដ៏មោះមុតនៅក្នុងការជួយផ្សព្វផ្សាយព្រះសាសនានៅលើទឹកដីនៃសហរដ្ឋអាមេរិកនេះហើយព្យាយាមចងសម្ព័ន្ធគ្នាហើយក្រោយពេលដែលបានបង្កើតនៅពុទ្ធិកសមាគមនេះដោយលោកគ្រូជាម្ចាស់បានលើកមកថាយើងគឺជាប្រជាជនអន្តោប្រវេសន៍ចេញពីប្រទេសមួយមកកាន់ទឹកដីនៃសហរដ្ឋអាមេរិកនៅក្នុងនោះគឺយើងព្យាយាមរត់រកគ្នាចងសម្ព័ន្ធគ្នាដើម្បីកុំឲ្យរស់នៅលើទឹកដីនៃសហរដ្ឋអាមេរិកនេះមានភាពឯកោមានភាពមិនមានការកក់ក្ដៅអីជាដើមនេះគឺយើងត្រូវរត់រកបងប្អូនចងសម្ព័ន្ធគ្នាជាដើមគណៈអរគុណច្រើនលោកគ្រូជំចាស់ផលលំបាកមួយចំនួនលោកគ្រូជំចាស់បានឆ្លងកាត់រួចមកហើយនៅក្នុងនោះក្រោយពេលដែលបានដំណើរការដោយលោកគ្រូជំចាស់បានលើកមកតើមកដល់ថ្ងៃនេះពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកបានបង្កើតជាសាខាបានចំនួនប៉ុន្មានហើយលោកគ្រូចាស់ហើយបើសិនជាគិតពីវត្តនិងព្រះសង្ឃដែលបានចូលរួមហ្នឹងមានប៉ុន្មានដែរលោកគ្រូចាស់សូមរដ្ឋនីនិមន្តគឺណាអរគុណច្រើនចំពោះសំណួរចាប់តាំងពីការបង្កើតពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលចុងឆ្នាំដែលយើងបានជាផ្លូវការចុងឆ្នាំ2018មក2018 2019នេះគឺថាយើងមានបេសកកម្មបានទូលំទូលាយនៅឆ្នាំ2019ចុងឆ្នាំ2018គ្រាន់តែថាមានការកិច្ចការរវល់ដែលស្ថាបនិកនៃប្រធារៈយើងរវល់ក្នុងកិច្ចការរៀបចំនៅលក្ខន្តិកៈដូចជារដ្ឋធម្មនុញ្ញមួយយើងតែលក្ខន្តិកៈរបស់ The Cambodian Buddhist Monk Society យើងរកកិច្ចការច្បាប់ទាំងឡាយហើយការតំណាក់តំណងហ្នឹងគឺ2018ហ្នឹងគឺរវល់កិច្ចការប្រជុំតាមផ្ទាល់ខ្លះហើយតាមអនឡាញមួយចំនួនហើយ2019គឺយើងមានការពង្រឹងពង្រីកហើយផ្សព្វផ្សាយគោលការណ៍របស់សមាគមព្រះសង្ឃយើងដែលយើងដូចជាលោកគ្រូសុំបញ្ញាបានលើកឡើងហើយពុទ្ធិកសមាគមសង្ឃខ្មែរយើងគឺធ្វើកិច្ចការដំណើរទៅតាមមាគ៌ានៃពុទ្ធសាសនាដើរតាមអរិយដើរតាមមាគ៌ានៃអថង្គមៈទាំង8ដើរតាមកងចក្រនៃពុទ្ធសាសនាដើរតាមបញ្ញាញាណនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានមេត្តាគុណវិសុទ្ធិគុណនិងបញ្ញាគុណដល់សពសត្វទាំងឡាយហើយយើងដឹកនាំទាំងប្រសង់យើងពុទ្ធបរិស័ទទាំងអស់ដើម្បីដើរតាមបន្ទាត់នៃគោលនៃពុទ្ធសាសនាទាំង3គឺសិលសមាធិបញ្ញាពុទ្ធសាសនាសង្ឃខ្មែរយើងគឺជៀសវាងមិនដើរទៅក្នុងផ្លូវផុកផ្លូវច្រំផ្លូវណាលោកគ្រូឬក៏ផ្លូវអ្វីទៅដែលប៉ះពាល់បានន័យថាប៉ះពាល់ដល់កិត្តិស័ព្ទឬក៏កិត្តិយសភាពនៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរទេដូចជាយើងមិនមានការប្រឡូកចូលទៅក្នុងផ្លូវនយោបាយមិនមានការនយោបាយខាងណាទេហើយមិនមានការឃោសនាដើម្បីឲ្យគណៈបកនយោបាយណាដែរហើយពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងក៏អត់នៅក្រោមសម្ពាធនៃគណៈបកនយោបាយណាទាំងនៅក្នុងសហរដ្ឋអាមេរិកទាំងនៅក្នុងប្រជាណាចក្រកម្ពុជាដែលគឺជាសមាគមខ្មែរដែលមានចំហជាឯករាជ្យភាពនិងអធិបតេយ្យភាពក្នុងការរក្សាការពារនៅកិច្ចការអង្គការសមាគមរបស់យើងដើម្បីធ្វើសេចក្តីចម្រើនជឿនលឿននិងអភិវឌ្ឍដល់សហគមន៍យើងដល់វត្តអារាមនិងដល់ព្រះសង្ឃខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកដូច្នេះហើយបានជាបណ្ដាសាខាតំបន់ទាំងឡាយដូចជាគ្រូស៊ុំបញ្ញាបានលើកឡើងយមណាបានរៀបរាប់ហើយដែរនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាយើងបានបង្កើតនៅសាខាដែលមានស្ថាប័នដឹកនាំជាប្រធានលេខាធិការហ្នឹងគឺកាលីហ្វ័រញ៉ាដោយរដ្ឋនៅរដ្ឋកាលីហ្វ័រញ៉ាមានវត្តច្រើនសូម្បីតែក្នុងឡុងប៊ិចមួយហ្នឹងមានប្រមាណចង្លឹក15វត្តណាហើយតម្រាប់Santa Ana, San Diego ហើយទីក្រុងផ្សេងLA ទៀតដូច្នេះរដ្ឋកាលីហ្វ័រញ៉ារហូតទៅដល់ Stockton, Fresno អីចឹងណា San Jose ចឹងគឺនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាមួយហ្នឹងមានចាំជិត50វត្តហើយមានកន្លែងតូចមានធំមានតែអីតាមអ្វីទៅដែលយើង
có sáng đó hay cái nào được rồi bật nước tôi đây không đấy sốc âm rích về là vọt tôi đây vọt không đấy cứ miền chụp bạc thường không mình cái nào được rồi một cờ đến bạc chụp bạc đấy xong bây cái giờ nào muối cái ai thưa Ả Rập muối sùng nặng sau muối đó là miền cái nào hay chụp bạc nó sốc âm rích tam đồng bòn tam ruột chuồn cả tôi đặt là Cambodian Buddhist Society dân Cambodian Buddhist Society of Minnesota dân tớ cái nào tôi kiểu đặt ở ta đôi chia vua tới dân đấy là được crew dân được đặt hàm mây dân đấy hay kiểu miền bay lo được bao cái sẽ gọi nó tí nước đối với này nó nằm rót California nó cứ miền phía đầm bòn là xã khá đầm bòn kia hàng uống đang đầm bòn xã khá phía kiến trước này rót California hay nơi có nơi Washington State đang Oregon phía rót này rồi phía rót này cứ Oregon miền địa vọt ban chỉ dân riệp trong ở miền rồi hốt đo Washington State ở miền Trung Đông đập mùi vọt rồi đập phi vọt nó phải chốt Oregon mùi tiết tôi chỉ phi tận đập vọt rồi này dựng đặt cho đầm bón là xã khá WA hay năng OR ban này đã Washington State năng Oregon là nó ban khi đầm bón hay no Central Minnesota nắng trong một cái miền xã khá đấy còn đây đôi mật tê ông là lúc tham mình bạch cực cỡ thế pro tham miền là nhiều cái nào đầu tiên này hơi nè hay bị vọt tê tiết vọt Minnesota nó miền để pivot hay Wisconsin miền tây mà vọt Chicago vọt những ai vào miền vọt đôi chân ấy bị ngay bị cái này nữa nè đôi chân ấy cần đôi chia cả mười khó trâu khi nhung Carolina chân đó nó xã cả là hay New England nó cứ miền má buồn vọt đấy miền buồn vọt miền Massachusetts hay miền Rhode Island hay miền Maine hay vọt môi tiếp đấy đôi chia miền Connecticut là Connecticut cứ đồng bòn nó là tại New England tam chia xa bị đào nó đến cả miền đồng bòn bị bấy nữa hay cuốn cứ Pennsylvania hay là New Jersey nên người ta đồng bòn mùi đây người ta thì bốn hay thì pram cứ rọt cho cha nó cứ Atlanta nó miền chủng luôn đập pram rọt hay cả pi Atlanta cho cha nó đôi chia Tennessee miền pivot Alabama miền tây mà vọt ở chỗ nó hay Connecticut đó là vọt tu miền tây đó là mình tới người ta dân phải chỗ buôn pram buôn rọt nó tôi chia đồng bòn là đôi chân ấy tôi ban pram đồng bòn đấy cao thì nước dân xa cả đây đôi chân nước Florida đôi chân South Carolina North Carolina hay đâu đồng bòn ở New York ở New York rồi cả Virginia nữaคืออัตราบานผลเกิดตัวเชียร์ชนะสมพรในลายเทโดยยังกิจการเดี๋ยวยังตัวช่วยจะนำดีปอนมาเพย์นั่นเนี่ยเปสกเปสกากรรมแต่ใบประชุมแต่ใบผลเกิดพิจารณาเนี่ยกิจการสมาคมมาสร้างนั้นช่วยจะนำดีปอนมาเพย์นั่นตัวอัดคันแต่ว่าตัวอัดคันโดยเป็นกระดานในบ้านประชุมตามออนไลน์ตาม Facebook ตามอย่างใดอย่างนั้นคนเต้สำคัญยังบ้านตัวจุกก่อนโดยฉะนั้นบางอย่างโปรบดองเราต้องทำการมาเพียบแต่เชียร์ประเทียนคณะกรรมการปฏิบัตินั่นคือเพียงบ่มน้องจังดักน้อมคณะกรรมการปฏิบัติสหการยมวยในคณะกรรมการยกเดินเมืองครูปลายสรานเชียร์ประเทียนนั่นคือยังมีผมจังถูกจ้องครบรอดนะครบเนี่ยที่ให้เงินออกก้าอตีหอถ่ายออกก้าออกตาหนึ่งมันตัวสนับเตะประชุมเดือดรอดจอดจามวยยังคือน้อมคณะปฏิบัติข้างสมาคมสังเยอะได้สู้สุดตุประสังคณะกรรมการบริษัทนั้นวอดหนึ่งมวยเตี้ยโดยเจตนาไว้ดูซุ่มปัญญาบานหนึ่งวันโจรวมคลายนั้นโนตลีที่กรุงลองบิ๊กมวยนั้นคือเยอะบานได้สอบได้จุดสอบไอ้ตัวได้làเซนดิโตนั้นก็ได้สู้สุดตุตามมหาตุระประเจกุลองคมถมก็ชนะเยอะรอบไอ้เตี้ยที่นำบีบอลไพ่นั้นยังจังเฟืองจังปันได้โดยการขานเยอะให้ยังខ្ញុំប្រកាសណាមានការយល់ឃើញថាមានអត្ថប្រយោជន៍យ៉ាងខ្លាំងត្រៃលែងក៏ណាដូច្នេះប្រសងយើងក៏ត្រូវការមានភាពកក់ក្ដៅណាចាក់ទៅជុំមានភាពការរាប់អានតំណាក់តំណងគ្នាដូចជាគេថាជាសង្ឃណាបើប្រសក់គេថាសាច់ញាតិតែយើងសាច់ញាតិត្រូវតែមានការតំណាក់តំណងគ្នាអោយយោបល់គ្នាការរីកចម្រើនយ៉ាងម៉េចមិនរីកចម្រើនយ៉ាងម៉េចហើយក៏ត្រូវជួយអោយយោបល់សហការគ្នាជួយសម្រួលជួយដោះស្រាយជួយដោះស្រាយបញ្ហាកម្មទាំងឡាយដែលវត្តនីមួយមានការជំនុំពរលើកឡើងដូចជាការកាត់បន្តិចមួយអត្ថប្រយោជន៍ដែលប្រសងឬថ្នាក់ដឹកនាំយើងនឹងអាចនិមន្តចុះតាមតំបន់តាមវត្តសួរសុខទុក្ខណា
ណានឹងដើម្បីបង្ហាញហើយធ្វើនេះធ្វើដោយសុទ្ធចិត្តណាធ្វើដោយសុទ្ធចិត្តហើយលោកគ្រូជ្រាបហើយថ្នាក់ដឹកនាំរបស់យើងនិមន្តទៅតាមរដ្ឋមួយធ្វើដោយសុទ្ធចិត្តដោយលះបង់ពលិការកាប់ប្រតិចនិងករណីយកិច្ចរបស់វត្តណាជនហោះក៏ទិញបច្ច័យខ្លួនឯងឃើញណាបច្ច័យខ្លួនឯងអត់មានយកបច្ច័យពីសមាគមប្រសង់ទេចំណាយទាំងពេលវេលាចំណាយទាំងបច្ច័យ4របស់ខ្លួនទៀតឃើញណាមួយអញ្ចឹងណាយើងទៅនឹងសូមលោកគ្រូមេត្តាជ្រាបការរៀបរាប់ខ្លះនៅក្នុងតំបន់សាខាកណាអរព្រះគុណច្រើនណាលោកគ្រូចំចាស់ហើយក៏សូមប្រគេនដំណឹងនិងចម្រើនពរដល់ញាតិញោមសាធុសប្បុរសស្រីប្រុសដែលបាននឹងកំពុងតាមដានទស្សនានៅកម្មវិធីនេតិព្រះសង្ឃនៅវត្តអារាមដែលផ្សាយចេញពី Page ពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកផងដែរណាគណៈពេលនេះខ្ញុំព្រះករុណាណាសត្ថាមនីសុំបញ្ញាបាននឹងកំពុងណាសម្របសម្រួលនៅក្នុងកម្មវិធីនេះហើយមានលោកគ្រូអធិមនីមង្សាងញាណសារោជាប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរណាជាធម្មវាយគ្មិនកិត្តិយសនៅក្នុងរាត្រីនេះអញ្ចឹងហើយប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសណាសូមជួយ share ចែករំលែកគ្នាដើម្បីណាឲ្យប្រកាសណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសដទៃទៀតបានទទួលណានៅចំណេះដឹងនិងអត្ថប្រយោជន៍ពិតបទពិសោធន៍ពិតដែលកើតចេញអំពីប្រធានបទដែលខ្ញុំប្រកាសណាបាននឹងកំពុងលើកមកដណ្ដឹងសួរលោកគ្រូចំចាស់នៅក្នុងគណៈពេលនេះអញ្ចឹងបន្តទៅទៀតលោកគ្រូចំចាស់ក្រោយពេលដែលបានស្ដាប់ហោហែមកឃើញថាអ្វីដែលលោកគ្រូជាម្ចាស់ព្រះមហាថេរៈគ្រប់ព្រះអង្គបានព្យាយាមដ៏មោះមុតលះបង់ពេលវេលាជួនកាលទុកវត្តខ្លួនឯងចោលខ្លះជួនកាលទុកនៅលៀបសការៈណាការទទួលនិមន្តពីញាតិញោមចោលខ្លះត្រូវទទួលការខឹងសម្បាពីញាតិញោមខ្លះព្រោះញាតិញោមខ្លះថាតលតែមន្តនិគុណបានចំចំពោះណានឹងបានញាតិញោមសប្បាយចិត្តប៉ុន្តែដោយបំពេញនៅបេសកកម្មការផ្សព្វផ្សាយនៅសាសនាពង្រីកនៅសាខាពុទ្ធិកសមាគមសុខចិត្តលះបង់នៅញាតិញោមមួយចំនួនទុកសិនណាហើយប្រើប្រាស់នៅថវិកាបច្ច័យ4ដោយផ្ទាល់ព្រះអង្គទិញសម្បត្តិយន្តហោះពីបណ្ដារដ្ឋផ្សេងគ្នាធ្វើដំណើរឆ្ពោះទៅជួបជុំគ្នានៅតំបន់ណាមួយដើម្បីធ្វើពិធីនៃការបង្កើតនៅសាខាអញ្ចឹងឃើញថាចំណាយទាំងពេលវេលាផ្ទាល់ខ្លួនផងបច្ច័យ4ផងហើយមិនបានប្រាក់កម្រៃបន្ថែមទៅទៀតណានេះគឺជាការលះបង់មួយដ៏ធំធេងរបស់ព្រះមហាថេរៈគ្រប់ព្រះអង្គលោកគ្រូជាម្ចាស់រហូតមកដល់ពេលនេះសាខាដែលបានបង្កើតឡើងដោយលោកគ្រូជាម្ចាស់បានមានថេរដីការៀបរាប់មកហ្នឹងតើគ្រប់សាខាទាំងអស់ក៏ដូចជាដូចជាទីតាំងគោលណាដែលយើងដាក់នៅរដ្ឋមនីសតាគឺវត្តលោកគ្រូជាម្ចាស់តែម្ដងតើក្នុងហ្នឹងគណៈកម្មការប្រតិបត្តិទាំងមូលណាគណៈកម្មការប្រតិបត្តិទាំងមូលហ្នឹងក៏ដូចជាគណៈកម្មការប្រតិបត្តិនៃសាខានីមួយហ្នឹងតើមានរចនាសម្ព័ន្ធរបៀបម៉េចខ្លះលោកគ្រូចំចាស់ណាសូមអារាធនានិមន្តគណៈប្រគុណច្រើននៅក្នុងរចនាសម្ព័ន្ធនៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកហ្នឹងគឺយើងមានរចនាសម្ព័ន្ធទៅតាមពីថ្នាក់លើរហូតដល់ក្រោមយើងហៅថាថ្នាក់លើរហូតដល់ក្រោមរចនាសម្ព័ន្ធហ្នឹងគឺយើងរៀបចំមានតាំងពីគេហៅថាទីប្រឹក្សាមានក្នុងនោះគឺតែយើងមាននៅក្នុងរចនាសម្ព័ន្ធហ្នឹងគឺមានតាំងពីឧត្តមទីប្រឹក្សានៅឧត្តមទីប្រឹក្សាតាមទូទៅដូចជាប្រធានឧត្តមទីប្រឹក្សាអនុប្រធានឧត្តមទីប្រឹក្សាជាដើមហើយនឹងសមាជិកឧត្តមទីប្រឹក្សាខ្លះហើយយើងក៏មានគិតរហូតដល់ថាវត្តនីមួយនៅវត្តនីមួយជាប្រចាំតការហ្នឹងក៏ជាសមាជិកទីប្រឹក្សារបស់សមាគមព្រះសង្ឃខ្មែរយើងដែរណាដូច្នេះប្រឹក្សាហ្នឹងគឺមួយចំនួនដែលមានយ៉ាងតិចទៅ7ឬក៏9អង្គដែលនៅរឿងប្រធារៈចាស់ហ្នឹងជាឧត្តមទីប្រឹក្សាផងហើយអង្គខ្លះដូចជាបដិជគុណគង់សុផានឬក៏បដិគុណសុខឿនឬក៏បដិគុណសង្ឃាធិបតីនៃស្អាគមព្រះសង្ឃបច្ចុប្បន្នហ្នឹងគឺជាប្រធានកិត្តិយសជាប្រធានឧត្តមជាកិត្តិយសអញ្ចឹងណាហើយអង្គទៀតហ្នឹងជាប្រធានអនុប្រធានហើយគណៈកម្មការនយោបាយគណៈកម្មការនយោបាយហ្នឹងគឺដើរតួនាទីមួយដើម្បីពិនិត្យវិจัยនិងមើលការខុសត្រូវណែនាំដល់គណៈកម្មការប្រតិបត្តិអានោះដូចជាសភាអញ្ចឹងដូចជាធេរសភា
ដូច្នេះគណៈកម្មការនយោបាយថ្ងៃក្រោយយើងអាចកែគណៈកម្មការនយោបាយនឹងជាច្រើនប្រើទៅក្នុងសមាគមឬអង្គការហើយបើជាស្ថាប័នពុទ្ធសាសនាយើងអាចកែពីគណៈកម្មការនយោបាយទៅជាធិរសភាបានដូចជាប្រធានធិរសភាអនុប្រធានសមាជិកធិរសភានៅក្នុងពុទ្ធិកាសមាគមសង្គមសហរដ្ឋអាមេរិកនឹងដើម្បីមើលការខុសត្រូវពិនិត្យវិច័យបង្កើតនូវច្បាប់ឬក៏នីតិបញ្ញត្តិណាមួយដើម្បីឲ្យគណៈកម្មការប្រតិបត្តិគណៈសង្ឃយើងហ្នឹងគណៈកម្មការប្រតិបត្តិដោយគណៈសង្ឃយើងបានដើម្បីឲ្យគណៈសង្ឃហ្នឹងធ្វើដំណើរកិច្ចការនៅក្នុងសមាគមរបស់យើងតាមពុទ្ធសាសនាក្តីក៏នៅក្នុងសង្គមក្តីដូច្នេះបន្ទាប់ពីឧត្តមទីពឹក្សាគឺមានគណៈកម្មការនយោបាយមានប្រធានអនុប្រធានទី1ទី2ដែលរើសអាចថាយ៉ាងតិចចំនួន7អង្គហើយអំពីនៅក្នុងគណៈកម្មការប្រតិបត្តិហ្នឹងគណៈកម្មការប្រតិបត្តិគឺមានប្រធាន1អង្គមានអនុប្រធានទី1ទី2បានន័យថាអនុប្រធាន2អង្គដើម្បីបម្រើជំនួសកិច្ចការរបស់ប្រធានហើយបន្តមកមានអគ្គលេខាធិការ1អង្គអគ្គលេខាធិការរងទី1និងអគ្គលេខាធិការរងទី2ហើយបន្តមកគឺអគ្គហិរិញ្ញិកដែលជាដាក់នៅរបស់របរបច្ច័យជាដើមណាមានទី1រងទី2ណាហើយក្រៅអំពីអគ្គលេខាធិការហើយអគ្គហិរិញ្ញិកហ្នឹងគឺមានគណៈកម្មការ4ទៀតណាកម្មការ4ទៀតនៅក្នុងនោះគឺមានគណៈកម្មការផ្នែកខាងគណៈកម្មការផ្នែកខាងបកពុំផ្សាយឬក៏យើងហៅថាគណៈកម្មការឃោសនានិងព័ត៌មានគណៈកម្មការផែនការគណៈកម្មការអធិការកិច្ចហើយនិងគណៈកម្មការទំនាក់ទំនងនិងសហប្រតិបត្តិការជាតិនិងអន្តរជាតិដូច្នេះយើងមានរចនាសម្ព័ន្ធទៅតាមគណៈកម្មការប្រតិបត្តិហើយគណៈកម្មការប្រតិបត្តិហើយយើងចែកទៅសាខានៅក្នុងការបង្កើតនៅក្នុងសាខាតំបន់នេះយើងមានការជឿរើសដោយការបោះឆ្នោតនៅក្នុងតំបន់បោះឆ្នោតប្រធានអនុប្រធានទី1ទី2មានលេខាធិការរងទី1ទី2មានហិរិញ្ញិកអញ្ចឹងដែរដូចជាផ្នែកខាងគណៈកម្មការយើងថ្នាក់លើដែរដូច្នេះការទៅតាមតំបន់យ៉ាងនេះអាស្រ័យដោយតំបន់ខ្លះមានកិច្ចការសហប្រតិបត្តិការហើយលោកយល់ហើយកិច្ចការដែលយើងធ្វើហ្នឹងដែលមានសកម្មភាពល្អហ្នឹងគឺថាយើងមានភាពលះបង់ហើយមានមនសិការមានឧត្តមទេហើយជាពិសេសទៀតចង់មានការបំរួមគ្នាសាមគ្គីប្រសង់ខ្មែរនៅក្នុងសហរដ្ឋអាមេរិកហ្នឹងណាធ្វើម៉េចលើកស្ទួយប្រសង់នៅវត្តអារាមពុទ្ធសាសនិកខ្មែរយើងដែលកាន់ពុទ្ធសាសនាទាំងអស់គ្នាណាមានការរៀបចំរចនាសម្ព័ន្ធមានចំនួនប៉ុណ្ណេះណាសូមមេត្តាជ្រាបណាគណៈអូព្រះគុណច្រើនលោកគ្រូជំចាស់ណាបានលើកមកនៅចំណុចពាក់ព័ន្ធជាមួយនឹងរចនាសម្ព័ន្ធនៃគណៈកម្មការពិតប្រាកដណាស់ការដែលលើកឡើងជាថេរដីការបស់លោកគ្រូជាម្ចាស់ពាក់ព័ន្ធជាមួយនឹងការដែលយើងចងរចនាសម្ព័ន្ធហើយជាពិសេសគឺការដែលយើងរស់នៅលើទឹកដីនៃសហរដ្ឋអាមេរិកបើយើងងាកទៅខាងប្រជាជាតិកម្ពុជាយើងមានរចនាសម្ព័ន្ធពីសម្ដេចសង្ឃរហូតមកដល់ភិក្ខុសាមណេរបរិស័ទធម្មតានៅក្នុងបណ្ដាវត្តនីមួយៗគឺមានបច្ចាអធិការហើយក្នុងនោះស្រុកនីមួយៗក៏យើងមានមន្ត្រីសង្ឃទៅតាមឋានានុក្រមផងដែរប៉ុន្តែដោយឡែកនៅយើងសហរដ្ឋអាមេរិកគឺយើងអត់មានរចនាសម្ព័ន្ធជាមន្ត្រីសង្ឃតាមរបៀបហ្នឹងទេហេតុដូច្នេះហើយបានជាពុទ្ធិកសមាគមនេះបានបដិស្ថានកើតឡើងនៅលើទឹកដីនៃសហរដ្ឋអាមេរិកនៅក្នុងនោះបកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសពិតប្រកបណាស់ការឆោតតែឯងគឺมันអាចធ្វើការបានទេហើយក៏มันអាចផ្សព្វផ្សាយពួតដៃគ្នាធ្វើបានផងដែរការដែលចង់ឯករាជ្យតែឯងហើយព្យាយាមធ្វើទៅយើងពិតប្រកបណាស់កាតព្វកិច្ចដែលយើងបានបំពេញគឺតិចតួចហើយរឿងរ៉ាវដ៏ច្រើនដែលយើងត្រូវផ្គុំគ្នាបើទោះបីជារូបរាងកាយយើងក៏យើងត្រូវអាស្រ័យដោយច្រើនមានដៃជើងភ្នែកត្រចៀកច្រមុះគឺយើងមិនអាចប្រើតែដៃយើងមិនអាចប្រើតែជើងយើងមិនអាចប្រើតែភ្នែកបានទេដើម្បីឲ្យរូបរាងកាយមួយនេះវាប្រព្រឹត្តទៅបានវាលុះត្រាតែយើងមាននៅគ្រប់ផ្នែកទាំងអស់នៃរូបរាងកាយយ៉ាងណាមិញការមករស់នៅលើទឹកដីនៃសហរដ្ឋអាមេរិកបកណាម្ចាស់គ្រប់ព្រះអង្គដែលជាប្រធេរៈបើទោះបីជាមានបកិត្តិនាមល្បីល្បាញមានកាតព្វកិច្ចភាពវៃឆ្លៀតឆ្លៀវឆ្លៀសជាពហុសោតឬក៏
ចំណុចពិសេសដោយច្រើនទៀតបើទោះបីជាយ៉ាងណាក៏ដោយក៏ប្រកាសណាម្ចាស់ក្នុងមួយព្រះអង្គឯងឬក៏ក្នុងវត្តតែមួយណាគឺมันអាចឈរហើយក៏มันអាចធ្វើរឿងរ៉ាវគ្រប់យ៉ាងដែលអ្វីជាព្រះពុទ្ធសាសនាបែបខ្មែរយើងឲ្យរីកសុសសាយដុះដាលនៅលើទឹកដីនៃសហរដ្ឋអាមេរិកនោះផងដែរអញ្ចឹងហើយការចងសម្ព័ន្ធគ្នាបង្កើតឡើងទៅជាពុទ្ធិកសមាគមនេះឃើញថាជាគុណតម្លៃដ៏ថ្លៃថ្លាមិនអាចកាត់ថ្លៃបានលោកគ្រូជាម្ចាស់នៅក្នុងចំណុចនេះខ្ញុំកណាអរព្រះគុណច្រើនដែលលោកគ្រូជាម្ចាស់បានផ្ដល់ឲ្យជាថេរដីកាបានប្រកាសណាម្ចាស់ញាតិញោមសាទរសប្បុរសស្រីប្រុសបានជ្រាបគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់តទៅខ្ញុំកណាចង់ឲ្យលោកគ្រូជាម្ចាស់ជួយបង្ហាញទៅបន្តិចទេពាក់ព័ន្ធជាមួយនឹងរចនាសម្ព័ន្ធនៅទីតាំងគោលណាគឺទីតាំងគោលទីតាំងធំនឹងតែម្ដងដោយលោកគ្រូជាម្ចាស់បានលើកមកថាមានឧត្តមក្រុមប្រឹក្សាណាប៉ុន្មានព្រះអង្គហើយប្រធានប្រតិបត្តិឬក៏ប្រធានគណៈកម្មការនិងព្រះអង្គតាមផ្នែកនីមួយហ្នឹងតើលោកគ្រូជាម្ចាស់អាចលើកជាព្រះនាមហើយនឹងបង្ហាញឲ្យប្រកាសណាម្ចាស់ញាតិញោមសាទរសប្បុរសស្រីប្រុសបានជ្រាបផងដែរទេកណាសុំតែទីតាំងគោលទេកណាមិនសុំដល់សាខាដទៃទៀតទេកណាលោកគ្រូជាម្ចាស់ណាសូមរតនានិមន្តអត់លឺលោកគ្រូមញូតដែរមើលទៅណាភ្លេចសូមអធិស្ឋានបាត់ពុទ្ធតាមបច្ចេកទេសរចនាសម្ព័ន្ធនៃពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកយើងដែលមានទីប្រឹក្សាឧត្តមទីប្រសាថ្នាក់ខាងលើដូចបានរៀបរាប់ហើយមានប្រធារៈចាស់ជាឧត្តមទីប្រសាហើយមានបដិគុណមហាយមនឿនជាប្រធានឧត្តមទីប្រសាហើយព្រះមហាអុករនជាអនុប្រធានដើមផ្នែកខាងឧត្តមទីប្រឹក្សាហើយក្រៅពីនោះគឺគណៈកម្មការនយោបាយក្នុងនោះគឺមានបដិគុណប្រាយសរានដែលជាប្រជោការវត្តក្បែកតចាមានគណៈកម្មការនយោបាយហើយបដិគុណប្រធមកិច្ចការចាហ៊ុយហុងហើយជាធម្មកិច្ចការចានៅវត្តធម្មរង្សីរីវានៃរដ្ឋ Massachusetts នឹងជាអនុប្រធានហើយបដិគុណញ៉ាងនឿងជាប្រជោការវត្តធម្មរង្សីនៅទីរដ្ឋ Oregon ហ្នឹងក៏ជាអនុប្រធានដែរហើយក្រៅពីនោះមានសមាជិកដូចជាលោកគ្រូមេងគ្រីលោកព្រំហើយលោកគ្រូឯទៀតណាមានចំនួនតែប្រមាណតែ7អង្គដែរគណៈកម្មការនយោបាយហើយក្នុងគណៈកម្មការប្រតិបត្តិហ្នឹងគឺមានខ្ញុំបកករណាជាប្រធានហើយបញ្ញាប្រតិបត្តិសផលជាអនុប្រធានទី1លោកគ្រូសុទ្ធញ្ញាណព្រះគ្រូហេងស៊ីថងជាអនុប្រធានទី2ដែលសមាជិកស្ថាបនិកបានជ្រើសរើសបានបោះឆ្នោតជាបណ្ដោះអាសន្ននៅខែ7ឆ្នាំ2018ហើយយើងបន្តកិច្ចការទាំងឡាយនឹងរហូតដល់ថ្ងៃទី24ខែឧសភាឆ្នាំ2019ហ្នឹងមហាសន្និបាតរបស់ពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកដែលប្រព្រឹត្តទៅក្នុងវត្តមុនីសុតារាមរដ្ឋមុនីសុតាគឺបានអនុម័តដែលមានប្រសង់ចូលរួមដែលមានប្រសង់នៅក្នុងសហរដ្ឋអាមេរិកប្រសង់មកពីកម្ពុជាក្រុមកាណាដាហ្នឹងចូលជាភ្ញៀវដែរជាប៉ុន្តែគឺសំខាន់គឺប្រសង់យើងនៅក្នុងសហរដ្ឋអាមេរិកដែលបានគង់នៅជាអចិន្ត្រៃយ៍សម្ដែងប្រទេសហើយក៏អនុម័តទាំងស្រុង100%ដើម្បីដល់តំណែងជាប្រធានអនុប្រធានទី1ទី2ហើយក៏ជារើសអគ្គលេខាធិការគឺបដិគុណសែមធីជាចៅធិការនៅវត្តថ្មីអារីសូណាបច្ចុប្បន្នហើយអនុប្រធានទី1បដិគុណនំសរិទ្ធជាចៅធិការវត្តអារាមញឹមជ័យនៅខណ្ឌគីហើយទី2បដិគុណថេងឧទ្ធាតដែលជាប្រធានក្រុមអាយបាល់នៅវត្តរតនរង្សីនៅទីក្រុង Memphis នៃរដ្ឋ Tennessee ហើយអគ្គលេខាបដិគុណធម្មទេជុំវិចិត្រហើយអគ្គលេខាធិការរងទី1គុណសុំខេតក៏ប៉ុន្តែដោយលោកមានបញ្ហាអាសកម្មហើយរងទី2គឺបដិគុណអឿមចាន់នីអគ្គលេខារងទី2ហើយក្រៅពីនោះមានគណៈកម្មការ4ដែលគណៈកម្មការ4ហ្នឹងគឺជាគណៈហៅថាគណៈសង្ឃមួយដែលថារួមចំណែកដើម្បីជួយកិច្ចការផ្នែកខាងក្រមគណៈកម្មការប្រតិបត្តិគឺមានគណៈកម្មការទី1គណៈកម្មការព័ត៌មានគណៈការផ្សព្វផ្សាយបោះពុម្ពជាដើមគឺមានប្រធានបរិយាគុណយាងសុចិត្រាដែលជាចៅតកាវត្តពុទ្ធមណ្ឌលនៅទីក្រុង Providence
ហើយអនុប្រធាន កណា ទៀតគឺថាលោកគ្រូសុំបញ្ញាហ្នឹងណាបច្ចុប្បន្ននេះវាអនុប្រធានហើយជាប្រធានក្រុមឲ្យបាវត្តអីវត្តខំអីខមិការាមលោកគ្រូចា៎ ខមិការាមហើយលោកគ្រូភ័យដែលជាប្រជាធិការវត្តឧត្តមសហរតនារាមនៅទីក្រុង Fall River នៃរដ្ឋ Massachusetts ហើយក្រៅពីនោះគឺយើងចាត់ចែងនៅអនុគណៈកម្មការផ្សេងខ្លះទៀតដែលអាចធ្វើការទៅបានអនុគណៈកម្មការដូចជាអនុគណៈកម្មការបោះពុំអនុគណៈកម្មការសម្ដែងធម៌ទេសនាអនុគណៈកម្មការសរសេរក្បួនខ្នាតស្រាវជ្រាវអញ្ចឹងណាយើងចែកការផ្សេងខ្លះទៀតដែលអាចធ្វើទៅបានហើយគណៈកម្មការបន្តទៀតគឺប្រធានអធិការកិច្ចនិងពិនិត្យហ្នឹងគឺប្រយុទ្ធគុណពុទ្ធពឿនដែលបច្ចុប្បន្នជាប្រធានការស្ដីទីនៃវត្តពុទ្ធិការាមនៅទីក្រុង Washington DC ហើយជួសុភឿនអនុប្រធានទី1ណាប្រធានគណៈកម្មការផែនការបានន័យថាយើងមានផែនការយ៉ាងម៉េចដែលមានលក្ខខណ្ឌនៅក្នុងការគ្រប់គ្រងឬក៏ចលនានៃសមាគមរបស់យើងដើម្បីឲ្យមានការវិវត្តគម្រោងអ្វីខ្លះគណៈកម្មការប្រធានគណៈកម្មការផែនការឬគម្រោងហ្នឹងគឺដឹកនាំដោយប្រតិជនបណ្ឌិតរដ្ឋមុនីជាប្រធាននិងអនុប្រធានបរិយាគុណហានហៀជាអនុប្រធានដែរហើយបច្ចុប្បន្នលោកជាប្រធានសាខានៅ Pennsylvania ផងហើយគណៈកម្មការទំនាក់ទំនងគឺមានបរិយាគុណបណ្ឌិតយ៉នសេងយៀតជាប្រធានហើយអនុប្រធានគឺបរិយាគុណកៃសភាហើយនិងបរិយាគុណសនសេនកៃសភានៅគ្រូឡងប៊ិចហើយគ្រូសនសេននៅចរចាណាដូច្នេះហើយជាដឹកនាំនៃគណៈកម្មការផ្សេងហើយក្រៅពីនោះមានអនុគណៈកម្មការហើយនៅក្នុងកិច្ចការដែលយើងធ្វើនេះគឺថាយើងមានការិយាល័យដោយរដ្ឋលក្ខន្តិកៈនៃពុទ្ធិកាសមាគមកាលណាអង្គណាប្រធានអង្គណាដែលឡើងធ្វើជាប្រធានការិយាល័យត្រូវដាក់នៅទីនោះក្នុងមួយអាណត្តិចឹងបើតាមអាណត្តិទី1ហើយក្រោយមកគឺអាណត្តិក្រោយទៀតដូចថាលោកគ្រូអង្គណាធ្វើជាប្រធានឧទាហរណ៍ថាលោកគ្រូសុំបញ្ញាជាប្រធានឧទាហរណ៍ណាកណាលោកគ្រូចឹងចាគឺការិយាល័យធំហ្នឹងត្រូវលើកទៅដាក់នៅវត្តពុទ្ធិការាមវិញឬក៏លោកគ្រូពឿនជាប្រធានសមាគមសង្ឃខ្មែរការិយាល័យ headquarter ហ្នឹងត្រូវលើកដាក់នៅវត្តពុទ្ធិការាម Washington DC អានោះទៅតាមប្រធាននៅទីណាការិយាល័យគឺដំណើរទៅទីនោះទៅតាមដំណើរនៅទីនោះដូច្នេះការរៀបរាប់សមាជិកភាពមួយចំនួននៅក្នុងគណៈកម្មការប្រតិបត្តិនិងគណៈកម្មការផ្សេងគេដល់ប្រតិគុណដល់ញាតិញោមពុទ្ធបរិស័ទឲ្យបានដឹងបានជ្រាបខ្លះមានចំនួនប៉ុណ្ណាគណៈអរព្រះគុណច្រើនលោកគ្រូជំចាស់ណាឃើញថាតាមរយៈធរណីការរបស់លោកគ្រូជំចាស់ទៅណាឃើញថាវាជារឿងមួយដែលស្មុគស្មាញច្រើនណាត្រូវរៀបចំទៅតាមរចនាសម្ព័ន្ធហើយមានគណៈកម្មការទៅតាមតំបន់ផ្សេងវាមិនមែនជារឿងដែលត្រូវគិតឡើងក្នុងរយៈពេល1ថ្ងៃ2ថ្ងៃហើយបានរៀបចំឡើងឲ្យកើតទៅជាមានរូបរាងយ៉ាងដូចនេះទេគណៈពិតប្រកបណាគឺពាក់ព័ន្ធជាមួយនឹងភាពស្មុគស្មាញច្រើនហើយត្រូវចំណាយពេលវេលាផងត្រូវលះបង់ពេលវេលាផងគណៈត្រូវពុះពៀឆ្លងកាត់ជាមួយនឹងឧបសគ្គផងតម្រាំតែបានកើតរូបរាងដូចសពថ្ងៃអញ្ចឹងរាល់អ្វីដែលបានកើតឡើងចេញទៅជារូបរាងហើយលោកគ្រូជំចាស់ក្រោយមកដល់បច្ចុប្បន្ននេះខ្ញុំកណាចង់សួរអំពីចំណុចខ្សោយរបស់ពុទ្ធិកសមាគមប្រសង់តែម្ដងតើលោកគ្រូជាម្ចាស់អាចមានធរណីការប្រាប់ដល់បកណាម្ចាស់ញាតិញោមបានដែរឬទេឬក៏យ៉ាងណានឹងសូមបតីអធិស្ឋានតើអ្វីជាចំណុចខ្សោយរបស់ពុទ្ធិកសមាគមលោកគ្រូជំចាស់ណាអរគុណច្រើនធម្មតានៅក្នុងគណៈសង្ឃក្តីអង្គការសមាគមណាក៏ដោយវាមានចំណុចខ្សោយចំណុចខ្លាំងគុណវិបត្តិហើយលោកគ្រូសួរថាតើមានចំណុចខ្សោយយ៉ាងម៉េចចំណុចខ្ញុំលើកឡើងថាកិច្ចការដឹកនាំអង្គនីមួយប្រធារៈដែលយើងដឹកនាំនៅក្នុងកិច្ចការប្រតិបត្តិ
អីក៏ដោយគណៈកម្មការផ្សេងៗក៏ដោយហ្នឹងគឺវានៅចំណុចខ្សោយយើងការលះបង់បងដូច្នេះហើយបើសិនជាយើងខំប្រឹងលះបង់ពេលវេលាការតបកិច្ចការយកចិត្តទុកដាក់ក្នុងការបម្រើកិច្ចការទាំងឡាយនោះវាអាចធ្វើឲ្យការងារទាំងឡាយនោះសមាគមទាំងឡាយនោះខ្លាំងក៏ប៉ុន្តែដោយប្រធារៈយើងសមាជិកប្រសង់យើងនៅក្នុងសហរដ្ឋអាមេរិកនេះយើងមានពីដើមមកគឺថាវត្តមួយច្រើនតែឯករាជ្យរៀងខ្លួនអញ្ចឹងណាឯកខ្លួនដល់អញ្ចឹងដល់ពេលយើងតែងតាំងឬក៏ចាត់តាំងក្រុមការងាររបស់យើងធ្វើដូច្នេះហើយក៏ប្រដូច្នេះនៅជាប់ដូចថ្ងៃហ្នឹងគឺយើងជាច្រើនមួយអង្គគឺជាប់ការតបកិច្ចវត្តរបស់ខ្លួនទេម្ដងការតបកិច្ចការកសាងវត្តកុដិសាលាប្រវិហារឬក៏ត្រូវជួយសហការវត្តដែលថ្មីក្តីទើបតែជាវក្តីណាតាំងធ្វើម៉េចឲ្យវត្តរបស់ខ្លួនហ្នឹងរីកចម្រើនណាហើយការលះបង់ពេលវេលាដើម្បីជួយកិច្ចការដែលយើងបានបែងចែកការងារនៅក្នុងគណៈកម្មការប្រតិបត្តិឬក៏អនុគណៈកម្មការទាំងឡាយនោះគឺថាមានការចូលរួមមិនបានពេញដៃពេញជើងមិនបានពេញដៃពេញជើងតតែលះបង់តតែឆ្លៀតពេលវេលាក្នុងកិច្ចប្រជុំតាមអនឡាញប្រជុំតាមតំបន់អីជាដើមហ្នឹងដូច្នេះហើយយើងកិច្ចការដែលធ្វើដោយស្ម័គ្រចិត្តនេះខ្ញុំមិនមើលឃើញថាការស្ម័គ្រចិត្តហ្នឹងគឺតតែរំលឹកតអង់គ្លេសថា remind ណាបងតតែបង្ខំខ្លះទៀតណាដូចយើងមើលឃើញទៅជាចំណុចមួយវានៅខ្សោយណាយើងខ្វះការដែលអ្វីទៅការលះបង់ដូច្នេះបើយើងខំប្រឹងលះបង់មួយអង្គបន្តិចក្នុងមួយអង្គគ្រូក្តីខ្ញុំបណ្ណាក្តីណាដូចជាខ្ញុំបណ្ណាវត្តមីស្តារ៉ាមបើនិយាយទៅកិច្ចការកសាងច្រើនណាកសាងកំពុងកម្មភាពរាល់ថ្ងៃបើខ្ញុំថានឹងមិនលះបង់ពេលវេលាដើម្បីធ្វើកិច្ចការសមាគមមិនលះបង់ពេលវេលាមកផ្សព្វផ្សាយតាមនាទីអញ្ចឹង1ម៉ោង2ម៉ោងទេមិនបានលះបង់មកធ្វើកិច្ចការដើម្បីប្រជុំប្រចាំថ្ងៃសុក្រឬក៏វិរៈណាមួយដែលយើងត្រូវប្រជុំចាំបាច់ទេណាហើយយើងទៅផ្អែករវល់ទៅផ្អែករវល់កិច្ចការវត្តរវល់កសាងវត្តរវល់បុណ្យទានរវល់ញាតិញោមនិមន្តទៅបុណ្យទៅនោះគឺរវល់ផ្អែកចេះគឺថាជាចំណុចមួយយើងបានផលប្រយោជន៍ដែរផលប្រយោជន៍ទៅវត្តទៅបុគ្គលវធារៈប៉ុន្តែអាចចំណុចដែលយើងទៅធ្វើកិច្ចការរួមយើងក៏អសកម្មយើងមានគោរមហ្នឹងទៅបានឧទាហរណ៍ថាគោរមយើងទៅជួបគ្នា20អង្គគឺបានតែ10អង្គបកណ្ដាលវាអត់គ្រប់ទេតាមនេះណាកណាដូច្នេះហើយក្នុងកិច្ចការនេះគឺថាខ្ញុំកាលណាក៏សូមអំពាវនាវដែរដល់ប្រធារៈយើងដែលតបកិច្ចដែលមានតួនាទីនៅក្នុងសមាគមសង្ឃណាសមាគមសង្ឃនៅក្នុងនាទីជាគណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយសមាជិកឬក៏តំបន់សាខាអីគឺថាសូមមានការតបកិច្ចមានការធ្វើម៉េចឲ្យមានលះបង់ពេលវេលាមួយចំនួនពេលប្រសង់យើងត្រូវការប្រជុំត្រូវការធ្វើត្រូវការពិភាក្សាមេត្តាលៃពេលវេលាលុយពេលវេលាគុំបង្អែកពេកបើខ្ញុំមិនណាបង្អែកមួយទៀតហ្នឹងវាអង្គខ្ញុំមិនណាក៏បង្អែកលោកគ្រូក៏បង្អែករវល់អញ្ចឹងណារវល់អីរវល់អញ្ចឹងគឺថាឆ្លៀតមិនបានហ្នឹងគឺរឿងហ្នឹងគឺរឿងយ៉ាប់អាហ្នឹងគឺជាចំណុចមួយចំណុចខ្ញុំមិនណាមើលໄວតម្លៃទៅកន្លែងនេះណាបាទណាហើយសមត្ថភាពគឺថាយើងបើនិយាយទៅសមាគមយើងនៅក្នុងសមត្ថភាពវាមិនបានបបួអីទេគឺថាទាំងខ្ញុំកណាទាំងអង្គទៀតណាសមត្ថភាពផ្លូវលោកសមត្ថភាពខ្លាំងផ្លូវពុទ្ធសាសនាគឺថាយើងនៅខ្វះណាការចាំខុសវិន័យពុទ្ធសាសនាក្តីការនិយាយជាធម៌ការនិយាយជាភាសាអង់គ្លេសខាងចូលច្បាប់ការតំណាក់តំណងអីក៏យើងនៅខ្វះកន្លះកន្លែងសមត្ថភាពកន្លែងនេះយើងទទួលស្គាល់តែជាចំណុចមួយដែលយើងខ្វះខាតអានេះក៏ដោយតែប៉ុន្តែដោយមានឧត្តមគតិយើងធ្វើដោយឧត្តមគតិធ្វើដោយមនសិការហើយយើងយកកិច្ចការណាដែលយើងខ្វះសមត្ថភាពកិច្ចការណាដែលយើងមិននៅខ្វះយើងត្រូវការជំនួយណាជំនួយពីប្រធារៈអង្គនេះប្រធារៈអង្គនោះរហូតដល់យើងត្រូវការជំនួយពីបរិស័ទទៀតជំនួយផ្នែកខាងច្បាប់ក្តីជំនួយខាងបច្ចេកវិទ្យាក្តីជំនួយផ្នែកខាងរដ្ឋតាក់ទងជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកផ្នែកខាងច្បាប់ណាមួយដើម្បីយើងដោះស្រាយជាមួយមេធាវីក្តីយើងក៏
ចំណុចកន្លែងនេះយើងមិនបានគ្រប់គ្រាន់ប្រមាណទេហើយចំណុចទី3ទៀតគឺយើងការតាប់ប្រតិចភារកិច្ចដែលយើងដាក់ឲ្យទៅគឺថាយើងអង្គការសមាគមប្រសង់នឹងគឺការដឹកនាំការឈរជាប្រធានក្តីសាខាក្តីប្រធានអនុប្រធានក្តីមិនមែនជាឈរជារបៀបកិត្តិយសទេរបៀបកិត្តិយសយ៉ាងម៉េចកិត្តិយសហ្នឹងឧទាហរណ៍ថាយើងឧទាហរណ៍ថាគណៈសង្ឃឧទាហរណ៍ថាដូចយើងគ្រាន់តែបើយើងធ្វើជាគណៈដឹកនាំគេចាំតែគេនិមន្តទៅជាកិត្តិយសចាំតែគេនិមន្តទៅសូត្រមន្តចាំតែនិមន្តទៅប្រោះព្រំចាំតែទៅកាត់ខ្សែបូវិធីបុណ្យអីជាកិត្តិយសនឹងអត់បានទេបានន័យថាការងារសមាគមជាអង្គការមួយដូចរដ្ឋបាលយើងត្រូវការតាប់ប្រតិចត្រូវមានការចាត់ចែងចាត់ចែងពិធីការដូចផ្សព្វផ្សាយពុទ្ធសាសនាយើងផ្សព្វផ្សាយសាសនាយើងត្រូវមាននទីការផ្សាយនទីផ្សេងតាមពីសមណសិស្សនិស្សិតនិងគ្រូប្រចាំថ្ងៃច័ន្ទនទីអង្គកានទីបច្ចុប្បន្នភាពនិងសង្គមនទីបត្រៃបដកនទីសមាធិនទីវិបស្សនានទីវត្តអារាមនទីទស្សនៈពុទ្ធសាសនានទីពុទ្ធសាសនាអង់គ្លេសនទីបង្រៀនជាពុទ្ធសាសនាទៀតដែលយើងការតាប់ប្រកិច្ចហ្នឹងគឺត្រូវតែមានចរន្តហ្នឹងហ្នឹងគឺរស់រវើកប៉ុន្តែក៏យើងនៅមិនតាន់បានគ្រប់គ្រាន់ទេនៅតែហ្នឹងយើងនៅខ្វះសមត្ថភាពកន្លែងនេះទៀតដូច្នេះបើយើងធ្វើកិច្ចការសមាគមយើងនៅជាទៅដើម្បីជាកិត្តិយសអត់បានទេដូចជាខ្ញុំបណ្ណាអញ្ចឹងទៀនចាំទៅធ្វើពិធីជាអធិបតីគេកិត្តិយសគេចាំតែទៅប្រោះព្រំសូត្រមន្តអីប៉ុណ្្នឹងអត់បានចូលតែមានដោយសហការីបកករណាទាំងឡាយទៀតហ្នឹងហើយសហការីនៅក្នុងការិយាល័យនេះមានលេខាធិការដេកជំនួយការិយាល័យដេកធ្វើកិច្ចការប៉ុន្តែខ្ញុំបណ្ណាក៏នៅតែខ្វះចឹងនៅមិនតាន់គ្រប់គ្រាន់ទេដឹងថារដ្ឋធ្វើមិនតាន់បានគ្រប់គ្រាន់ការងារចង់ធ្វើដែរប៉ុន្តែការងារខ្លះសមត្ថភាពខ្លះយើងអត់ដល់ទេដូចទៅការជំនួយធ្វើកិច្ចការទាំងឡាយនេះហើយយើងចំណុចខ្សោយទៀតគឺថាយើងការផ្សព្វផ្សាយទៅលើសាសនាពុទ្ធសាសនាតាមបរិស័ទតាមវត្តនីមួយហ្នឹងក៏យើងពឹងផ្អែកកន្លែងណាខ្លះទៅសកម្មកន្លែងខ្លះទៅហើយយើងមិនបានសកម្មទៅការដើម្បីណែនាំដល់ប្រសង់ណែនាំដល់ប្រយោជន៍ការណែនាំដល់សាខាទាំងឡាយនេះទៀតព្រោះថាព្រោះកិច្ចការនៅក្នុងសហរដ្ឋអាមេរិកហើយនឹងគណៈសង្ឃនៅប្រទេសកម្ពុជាខុសគ្នានៅក្នុងប្រទេសកម្ពុជាគណៈសង្ឃថ្នាក់ធំលើហ្នឹងគឺលោកមិនចាំបាច់ទៅសកម្មភាពដល់មូលដ្ឋានផងមូលដ្ឋានផងណាស្អាការីរបស់លោកអីធ្វើទៅហើយប្រសង់អនុគុណមេគុណប្រសង់លៀនហ្នឹងយកចិត្តទុកដាក់ក្នុងការគោរពដល់គណៈសង្ឃពុទ្ធនៅប្រទេសកម្ពុជាដល់នៅសហរដ្ឋអាមេរិកហ្នឹងគឺមិនងាយដល់ណាគោរពគឺថាការគោរពគ្នាទៅវិញហ្នឹងគឺមានតិចមានហើយយើងដល់យើងមានធ្វើសមាគមទៅយើងមានការជួបជុំគ្នាទៅប្រសង់ឃើញមានការគោរពគ្នាទៅវិញទៅមកហ្នឹងតាមគណៈបើបន្តិចបើមិនជិតវត្តណានៅតែវត្តនោះហើយកិច្ចការដែលយើងធ្វើកសោយមួយទៀតហ្នឹងណាដែលកសោយគុណបាត់មួយទៀតហ្នឹងគឺតាមតំបន់តាមសាខាក្តីឬក៏តាមវត្តនីមួយមិនងាយមកចាក់តងថ្នាក់លើទេណែមិនចាក់តងមកថ្នាក់លើជជែកពិភាក្សាកិច្ចការទាំងឡាយហ្នឹងតតែថ្នាក់លើក្តីហ្នឹងគឺមានការរៀបចំចាត់ចែងទៅឬក៏តតែមានការរៀបចំទៅឬក៏តំណែងទូរស័ព្ទទៅអញ្ចឹងណាតទៅផ្ញើតំណែងលេខឬក៏ទូរស័ព្ទអីទៅសួរនាំអីអញ្ចឹងទៅបាននេះបើបញ្ជូនទៅស្ងាត់ណែចំណុចដែលយើងមិនសកម្មណាតែប្រសង់យើងធ្វើមិនឲ្យមានការដើរណាសមាគមប្រសង់ខ្មែរយើងសហរដ្ឋអាមេរិកជាពិសេសប្រសង់ខ្មែរយើងណាយើងមានស្មារតីមានមនសិការមានឧត្តមគតិមានការមានការសហការគ្នាសាមគ្គីគ្នាឲ្យគិតនៅក្នុងផលប្រយោជន៍រួមព្រោះអីយើងចំណុចកសោយមួយទៀតណាចំណុចកសោយមួយទៀតប្រសង់យើងសពថ្ងៃគឺមានការបើនិយាយទៅរួបរวมគ្នាអត់តាន់បានច្រើនគឺថាយើងថាបាន60ទៅ70%ទេប៉ុណ្ណោះដោយហេតុនៅក្នុងវត្តនីមួយហ្នឹងមានការគ្រប់គ្រងវត្តហ្នឹងគឺពុទ្ធជាយើងប្រសង់ពុទ្ធសាសនាទៀតការបដិបត្តិសិលសមាធិបញ្ញាទីមួយនោះប៉ុន្តែរបៀបរដ្ឋបាលរបៀបបណ្ឌគ្រប់គ្រងវត្តខ្លះទៅចៅអធិការលោកគ្រប់គ្រងមានអនុភាពគណៈកម្មការប្រធានអាចារ្យទៅណាអាចារ្យនឹងវត្តនោះគឺថាមាន
ការគ្រប់គ្រងមួយបែបទៅវត្តខ្លះទៅប្រជាធិការហើយនឹងប្រធានក្រុមអាយបាលវត្តគណៈកម្មការវត្តហ្នឹងគឺជាក្រហមជួនកាលក្រហមគេមាន power មានឥទ្ធិពលជាងចៅធិការណាវត្តខ្លះទៅប្រជាធិការនិងគណៈកម្មការហ្នឹងគឺ balance គឺថាអំណាចប្រសិទ្ធភាពហ្នឹងមានការប្រហែលគ្នាហើយវត្តមានប្រជាធិការតាំងចៅធិការជាចៅធិការជាប្រសង់ជាប្រធានគណៈកម្មការវត្តក្រុមអាយវត្តទៅជាប្រសង់ដែរអាហ្នឹងការដឹកនាំហ្នឹងនាំឲ្យទៅតាមច្បាប់នៅក្នុងកន្លែងខ្លះហ្នឹងគឺសិសេលក្ខណកាហ្នឹងជួនកាលទៅគ្រៀតណាគឺថាប្រសង់ចៅធិការហ្នឹងមិនមានសិទ្ធិអីទេគឺថាសិទ្ធិអំណាចទៅលើគណៈកម្មការនយោបាយគណៈប្រតិបត្តិហ្នឹងទៅគឺមានសិទ្ធិអំណាចយ៉ាងណាជួនកាលវត្តខ្លះអាចារ្យក្តីគណៈកម្មការក្តីគឺមានសិទ្ធិមានអំណាចទៅលើប្រសង់ច្រើនជួនកាលយើងផ្សាយសមាគមលិខិតទៅបានសារព័ត៌មានអីទស្សនាវដ្តីលិខិតអីទៅសមាជិកពុទ្ធសាសនាបឋមអីគិតបងគឺថាការចៅធិការលោកអត់មានអំណាចអត់មាននិយាយអីទេនិយាយអត់មានផ្សាយព័ត៌មានគោលការណ៍របស់សមាគមព្រោះគណៈកម្មការអាចារ្យហ្នឹងគេអានេះនិយាយមកចំនួនហ្នឹងមិនមែនទូទៅទេណាគឺគណៈអត់បានអនុម័តពីគេអត់មានយកស្របពីគណៈកម្មការគឺលោកអត់មានដំណោះនេះគឺជាស្ដែងណាដែលយើងយកព័ត៌មានបានយកព័ត៌មានបានហើយដល់វត្តណាដែលមានចៅធិការជាចៅធិការផងជាប្រធានក្រុមអាយបាលវត្តអានេះឃើញថាវាមានប្រសិទ្ធភាពក្នុងការអនុម័តកិច្ចការកសាងរួមប្រជុំយើងដើរតាមធម្មយាធិបតេយ្យនិងប្រជាធិបតេយ្យដែរនៅដូចជានីសារាមដែលខ្ញុំកាលណាជាប្រជាធិការផងជាប្រធានក្រុមអាយបាលវត្តផងហើយក្រហមជាអនុប្រធានទី1ទី2អញ្ចឹងណាហើយហេរញ្ញិកអីយ៉ាងគណៈកម្មការផ្សេងជាក្រហមអញ្ចឹងប៉ុន្តែយើងមានកិច្ចការអីយើងប្រជុំពិភាក្សានៅតាមធម្មយាធិបតេយ្យមិនមែនថាអ្វីចៅធិការនឹងអត្តនោម័តទេប៉ុន្តែយើងដល់ពុទ្ធបរិស័ទអ្វីដែលយើងធ្វើមានប្រសិទ្ធភាពធ្វើមានការរីកចម្រើនទៅសមាជិកគណៈកម្មការក៏យល់ក៏ស្ដាប់យើងដឹកនាំបន្តទៀតតែបានន័យថាជាចំណុចនេះរួមមកទៅជាវត្តណាជាប្រជាធិការវត្តក្តីហើយគណៈកម្មការជាប្រធានជាក្រហមក្តីធ្វើម៉េចឲ្យតែមានការស្ដាប់បង្គាប់គ្នាមានការអធិស្ឋានចេះយោគយល់គ្នាប្រជុំគ្នាដោយឈរនៅលើសាមគ្គីភាពស្រួលគ្នានៅលើច្បាប់របស់វត្តក្តីច្បាប់របស់សហរដ្ឋអាមេរិកក្តីជាពិសេសយើងក៏មានលំនាំអធិស្ឋានដែរជួនកាលច្បាប់ខ្លះវានេះពេកវាធៀបដូចជាជំនឿពេកយើងធ្វើមានអធិស្ឋានទៅតាមជំនឿទម្លាប់ប្រពៃណីរបស់ខ្មែរយើងមួយចំនួនដែរណាហើយជាចំណុចមួយតែកាលណាយើងធ្វើឲ្យជំនឿទៅដល់ប្រសង់លោកអត់មានសិទ្ធិអីសោះដល់អត់មានសិទ្ធិអត់មានហ៊ានអីសោះហ្នឹងគឺយើងផ្សាយច្បាប់សមាគមប្រសង់យើងតំណាក់តំណងអ្វីគឺមិនងាយបានសម្រាប់សុំដោយឧទាហរណ៍ថាសមាគមប្រសង់យើងទៅសុំទីកន្លែងប្រជុំសុំទីកន្លែងដើម្បីជួបជុំប្រសង់នៅក្នុងតំបន់ជាដើមហ្នឹងគឺអង្គមិនហ៊ានសម្រេចទេចាំប្រជុំគណៈកម្មការវត្តក្រុមអាយបាលវត្តហ្នឹងគេលើកតែបន្តិចគេសង្ស័យថាសមាគមប្រសង់ហ្នឹងមិនស្មោះត្រង់ទេសមាគមហ្នឹងគឺមានលំអៀងតាមសហគមន៍ចាស់សមាគមប្រសង់ហ្នឹងគឺលំអៀងទៅខាងនយោបាយទៅអីចឹងណាគេលើកឡើងដល់លើកនិយាយតែប៉ុណ្្នឹងគឺចៅធិការវត្តដែលមិនហ៊ានជាមួយនឹងក្រុមវត្តហ្នឹងគឺស្ងាត់មកតែម្ដងប្រាប់ដំណឹងថាមិនហ៊ានទទួលទេតែអញ្ចឹងហ្នឹងគឺសិតតែចំណុចមួយដែលយើងសមាគមប្រសង់ខ្មែរយើងហ្នឹងយើងខំប្រឹងដោយអត់ធ្មត់សហការគ្នាដើម្បីសម្ដែងនៅឆន្ទៈដើម្បីសម្ដែងនៅសម្ដានចិត្តសម្ដែងនៅគោលការណ៍របស់សមាគមប្រសង់ហ្នឹងគឺយើងធ្វើដើរទៅតាមសិលសមាធិបញ្ញាមេធានៃពុទ្ធសាសនាអត់មាននៅក្រមសម្ពាធបរិយាកាសនៃគណៈបកនយោបាយឬក៏ផ្នែកខាងសមាគមអង្គការណាទេនៅយើងនិយាយឲ្យទៀតបញ្យល់ទៀតដូច្នេះហើយការតបកិច្ចរបស់សមាគមប្រសង់យើងណាដែលបានឧបត្ថម្ភបានគ្រប់គ្រងដល់សមាគមប្រសង់យើងទាំងពុទ្ធបរិស័ទក៏យើងដែរមេត្តាជួយបញ្យល់ជួយប្រាប់ជួយបំភ្លឺតែសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកហ្នឹងគឺយើងអត់មានលំអៀងទៅលើនិន្នាការនយោបាយគណៈបកនៅក្រមសម្ពាធរបស់អង្គការសមាគមឬក៏រដ្ឋាភិបាលណាទេដែលយើងសុទ្ធចិត្តដើម្បីបង្កើនកិត្តិយសកិត្តិយានុភាពនិងឧត្តមគតិពុទ្ធសាសនាសង្គម
ខ្មែរយើងឲ្យបានមានកិត្តិយសភាពមានសម្លេងក្នុងសហរដ្ឋអាមេរិកក៏ដូចជាមានសម្លេងនៅក្នុងឆាកអន្តរជាតិគណៈណាប្រណិតណាសូមមានថាគណៈអរព្រគុណច្រើនណាលោកគ្រូជំចាស់ណាឃើញថាចំណុចខ្សោយហ្នឹងដូចជារៀងក្រាស់ក្រែលផងដែរគណៈអញ្ចឹងហើយគិតថាណាបថេរៈគ្រប់ព្រះអង្គដែលជាបេក្ខជនណាជាសមាជិកនៅក្នុងពុទ្ធិកសមាគមព្រះសង្ឃខ្មែរស្រាប់ហើយណាក្រោយពេលដែលបានលើបថេរៈដីការបស់លោកគ្រូជាម្ចាស់សង្ឃឹមថាយើងនឹងគួតដៃគ្នាហើយបំពេញនៅកាតព្វកិច្ចក្នុងការផ្សព្វផ្សាយណានៅព្រះពុទ្ធសាសនាបែបខ្មែរយើងជាអត្ថប្រយោជន៍ដល់សង្គមសង្ឃខ្មែរយើងក៏ដូចជាអត្ថប្រយោជន៍ដល់សង្គមបងប្អូនប្រជាពលរដ្ឋខ្មែរយើងលោកគ្រូជំចាស់ភ្ជាប់ជាមួយនឹងចំណុចនេះក្រោយពេលដែលបានបង្កើតនៅពុទ្ធិកសមាគមព្រះសង្ឃខ្មែររួចរាល់ហើយតើអ្វីជាចំណុចខ្លាំងរបស់ពុទ្ធិកសមាគមវិញលោកគ្រូជំចាស់គណៈអរគុណច្រើនចំណុចដែលជាគុណសម្បត្តិរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលបានបង្ហាញគឺទី1ប្រធារានុធារៈយើងដែលមានសតិសម្បជញ្ញៈមានឧត្តមគតិហើយដែលគោរពក្នុងផលវិន័យហ្នឹងយើងមានការជួបជុំគ្នាបានយល់ចិត្តគ្នាហើយក៏មានការប្រឹក្សាបដូរយោបល់ទាំងផ្នែកសង្គមនៅខាងពុទ្ធសាសនានិងការរីកចម្រើនដល់ផ្នែកផ្នែកខាងសង្គមកិច្ចមនុស្សធម៌សិលធម៌និងពុទ្ធសាសនានេះគឺជាការយើងបង្ហាញនៅការដោះដាលដោយព្រះមហាធេរៈមួយចំនួនដែលលោកបានចេះដឹងហ្នឹងហើយចំណុចទី2ទៀតយើងប្រស្ថិរៈដែលយើងបានចេះដឹងក្នុងពុទ្ធសាសនាផ្លូវលោកក្តីគឺមិនទៅនៅស្ងៀមដែរណាចំណុចស្ងៀមនេះគឺថាប្រធានដែលចេះដឹងខុសអវិន័យទៅតែបង្ហាញបង្ហាត់បង្រៀនដល់ពុទ្ធបរិស័ទត្រូវតែឡើងបង្ហាញនៅក្នុងវេទិកានៃដូចជាវិទ្យុទូរទស្សន៍ក្តីនឹងក្តីហើយដូចជាភាសាបង្ហាញនៅការបង្រៀនឬក៏ខជាអង់គ្លេសណាជាដើមណាហើយជាចំណុចមួយដែលយើងខ្លាំងហើយជាពិសេសទៀតគឺចំណុចដែលយើងបានបង្ហាញនៅការរួបរวมសាមគ្គីគ្នាសាមគ្គីឡូវនេះបើមិនសិនជាអត់មានកូវីដ -19 ទេគម្រោងការដែលយើងធ្វើដូចជាបុណ្យមហាវិសាខបូជាប្រចាំឆ្នាំឃើញណាបុណ្យវិសាខបូជាប្រចាំឆ្នាំកន្លងហើយប្រពុទ្ធវត្តមុនីស្តារាមជាឆ្នាំទី1នេះគឺជាចំណុចរបស់សមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកមួយដែលយើងបានឯកភាពហើយបានរៀបចំគណៈកម្មការរៀបចំបុណ្យទាំងក្រហមទាំងបព្វជិតដើម្បីធ្វើបុណ្យវិសាខបូជាដោយមហាសន្និបាតដោយមានត្រៃបដករួមគ្នាទៀតបដិជគុណសម្ដេចហុកសវណ្ណនៅប្រទេសកាណាដាលោកគាត់សរសើរថាសមាគមព្រះសង្ឃសហរដ្ឋអាមេរិកគឺបានជួបជុំគ្នារាប់រយអង្គគឺថាមិនងាយទេលោកធ្លាប់ធ្វើសមាគមមិនងាយដឹកនាំបានប្រជុំដល់រាប់រយអង្គទេដូច្នេះហើយប្រសិនគឺថាមានឱកាសមានបុណ្យមានទានដែលយើងរៀបចំបានជួបជុំព្រះសង្ឃរាប់រយអង្គដែលមាននៅក្នុងសហរដ្ឋអាមេរិកគឺថាឥឡូវឡើងមានដល់144វត្តហើយព្រះសង្ឃមានជិតដល់400អង្គណាដូច្នេះព្រះសង្ឃយើងយ៉ាងច្រើនរាប់រយអង្គនេះគឺជាចំណុចសំខាន់នៃគុណសម្បត្តិរបស់សមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកទៀតហើយកិច្ចការផ្សាយនេះឥឡូវបើយើងធ្វើផ្សាយបានណាព្រោះអីអង្គការសមាគមនានាមិនងាយតែបើយើងធ្វើជាឯកជនបើលោកគ្រូសុំបញ្ញារៀបចំផ្សាយជាឯកជនគឺថាវាមិនសូវធំដុំដូចជាសមាគមណាសមាគមយើងមានឱកាសមួយដែលយើងមានឱកាសយើងមានប្រសង់ជាច្រើនដែលយើងអាចជ្រើសរើសអង្គណាជាវាគ្មិនអង្គណាជាសម្របសម្រួលអង្គណាខ្លះជំនាញផ្នែកខាងធម៌អង្គណាខ្លះជំនាញខាងវិន័យខាងប្រសូតប្រអភិធម្មអង្គណាខ្លះជំនាញផ្នែកខាងសមាធិវិបស្សនាអង្គខ្លះជំនាញខាងអង់គ្លេសដូច្នេះហើយជាបណ្ដុំមួយបណ្ដុំព័ត៌មានមួយបណ្ដុំការផ្សាយមួយទៅតាមYouTube ទៅតាម Facebook ទៅតាម TV ជាដើមណាដើម្បីថ្ងៃក្រោយទៅយើងផ្សព្វផ្សាយឡើងទៅគឺថារហូតដល់យើងមានទូរទស្សន៍នៅຂະຫນាតគួរសមរបស់ស្បែកអង្គដែលហៅថាពសសខឬក៏ពុទ្ធិកាសមាសសខ TV ដូចជាCBMS ណា CB ណាហើយនោះវាជាចំណុចមួយដែលយើងកំពុងតែស្ថាបនាហើយថ្ងៃក្រោយនឹងជំរុញឲ្យបានខ្លាំងឡើងមុខទៀតហើយយើងចំណុចមួយដែលដូចជាគណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយរបស់យើង
គឺទុកយ៉ាងម៉េចក៏ដោយឧបសគ្គឬក៏មានបញ្ហាកូវីដករណីយ៉ាងម៉េចក៏ដោយកូវីដយ៉ាងម៉េចក៏ដោយយើងអត់លះបង់ទេយើងនៅតែការផ្សាយយើងនៅតែមានការជួបជុំប្រជុំតាមអនឡាញហើយទៀតចំណុចដែលយើងនៅតែរក្សានៅចំហបានគឺយើងមានភាពអត់ធ្មត់ខន្តីជាទីបំផុតដើម្បីរក្សានៅស្ថាប័ននេះបាននៅនឹងទៅមុខណាទៅខ្លះណាជនខ្លះគឺរិះគន់ណាមានការរិះគន់មានការវាយប្រហារមានការលៀបពណ៌មានការនិយាយកុហកនិយាយបំបែកបំបាក់តាមវិធីផ្ទៃក្នុងរបស់សមាគមព្រះសង្ឃខ្មែរយើងក្តីដោយបុគ្គលក្តីដោយក្រុមក្តីយើងបានឮបានដឹងបានជ្រាបថានេះគឺជាការនិយាយកុហកនិយាយទុច្ចរិតនិយាយបបប្រាស់និយាយបំបែកបំបាក់សាមគ្គីព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិយាយបំបាក់រវាងព្រះសង្ឃនិងក្រហមពុទ្ធបរិស័ទទាំងឡាយណាពុទ្ធិកាសមាគមព្រះសង្ឃយើងគណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយរបស់យើងខំប្រឹងធ្វើដោយស្មោះត្រង់ណាចំពោះរបស់យើងឆ្លើយតបយ៉ាងម៉េចឆ្លើយតបដោយការធ្វើស្មោះត្រង់ដោយការនិយាយត្រង់ដោយការផ្សាយតាមខវិន័យដោយការយកទឹកដាក់ដើម្បីការពាររក្សានៅវប្បធម៌អរិយធម៌ពុទ្ធសាសនាសង្គមដែលជានិមិត្តរូបតំណាងដល់ខ្មែរយើងទាំងអស់គ្នាឃើញណាអានឹងវាជាមួយដល់រឿងប៉ឹងណាដល់រឿងប៉ឹងរបស់សមាគមព្រះសង្ឃយើងក៏ដូចជាការឆ្លើយតបណាយើងមិនបានបន្ទុះសារាយឃើញណាសមាគមព្រះសង្ឃយើងបុគ្គលដែលដឹកនាំក្នុងសមាគមគឺអត់មានបន្ទុះសារាយដោយប្រើពាក្យអសុរោះដោយប្រើពាក្យអភាសដោយពាក្យជាបតិចដោយពាក្យមួលបង្កែកគឺអត់មានគឺតែយើងធ្វើដោយត្រង់គឺតែចាត់ថាបុគ្គលណាដែលនិយាយវាចនិយាយមិនត្រង់និយាយកុហកដែលនឹងវាចូលទៅក្នុងវិជ័យទុច្ចរិតប៉ុណ្ណោះដែលមានថាចូលទៅក្នុងមុសាវាទចូលទៅក្នុងទេសនាវាទចូលទៅក្នុងផារុសវាទចូលទៅក្នុងសម្ផបលាវាទណាហើយមិនមែនជាបណ្ឌិតណាបើថាបណ្ឌិតគឺថាលោកមិនប្រកបដោយកាយទុច្ចរិតវិជ័យទុច្ចរិតមនុស្សទុច្ចរិតទេដូច្នេះបានជាចំណុចហ្នឹងគឺជាចំណុចខ្លាំងចំណុចគុណសម្បត្តិរបស់សមាគមព្រះសង្ឃខ្មែររបស់យើងគឺថានៅតែចំហខ្លាំងទៅមុខទៀតណាហើយយើងចង់រក្សានៅស្ថាប័ននៃពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកឲ្យមាននិរន្តរភាពណាឲ្យយូរអង្វែងទៅណាទៅជាខ្ញុំកាលណាអស់ពីអាណត្តិទៅឬក៏ចាស់ជរាព្យាធិមរណៈទៅគឺថាប្រសង់យើងនៅក្នុងសហរដ្ឋអាមេរិកហ្នឹងទៅមិនបន្តវេនគ្នាបន្តវេនរក្សាការពារហើយធ្វើការពារធ្វើកិច្ចការបម្រើផលប្រយោជន៍ប្រសង់ខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកហើយយើងធ្វើកិច្ចការលម្អដើម្បីជួយដល់ពុទ្ធសាសនាជួយដល់ប្រទេសកម្ពុជាក្តីឬក៏ជួយដល់ប្រជារាស្ត្រយើងនៅប្រទេសកម្ពុជាយើងក្តីដោយសង្ឃហធម៌ជាដើមណានេះខ្ញុំឡើងជាចំណុចមួយมันវាអាចថាมันអស់សពគ្រប់ទេណាបើតែបញ្ញាអាចបន្ថែមបានដឹងឡើយណាអាចចំណុចខ្វះហើយនឹងចំណុចដែលខ្លាំងណាកសោយឬក៏ខ្លាំងកណាព្រះគុណច្រើនណាលោកគ្រូចំចាស់ណាបានផ្ដល់ឲ្យនៅចំណុចខ្លាំងរបស់ពុទ្ធិកសមាគមហើយបកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសណាបានដឹងបានជ្រាបហើយតាមរយៈថេរដីការបស់លោកគ្រូចំចាស់ហើយនឹងមានការបដិញ្ញាដ៏យ៉ាងមុតមមណាពង្រឹងនៅពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនេះណានឹងបន្តទៅមុខទៀតពិតប្រាកដណាស់ព្រះពុទ្ធសាសនាបើនិយាយឲ្យមែនតើគឺយើងមិនសាបសូន្យទេបើទោះបីជាយើងមិនជាអ្នកកាន់ព្រះពុទ្ធសាសនាក៏ដោយខ្ញុំកណានិយាយដូចនេះមានន័យថាបើយើងមិនកាន់ក៏មានអ្នកដទៃទៀតកាន់បើប្រទេសយើងមិនកាន់ក៏មានប្រទេសដទៃទៀតកាន់ប៉ុន្តែនៅក្នុងនោះការដែលយើងបានផ្សព្វផ្សាយព្យាយាមណាពង្រឹងនៅពុទ្ធសាសនាបែបខ្មែរយើងនៅលើទឹកដីនៃសហរដ្ឋអាមេរិកមានន័យថាជាព្រះពុទ្ធសាសនាមួយដែលបាននាំមកនៅវប្បធម៌អរិយធម៌របស់ខ្មែរយើងណាអញ្ចឹងគឺថាយើងជាជនជាតិមួយដែលមានវប្បធម៌ជារបស់ខ្លួនមានអរិយធម៌ជារបស់ខ្លួនហើយយើងទៅដល់ទីណាគឺតែងតែបណ្ដុះណានៅអ្វីដែលជារបស់ខ្លួនឯងណាព្រោះពេលខ្លះយើងក៏ចូលរួមនៅក្នុងការសង្វេគសោកស្ដាយផងដែរដែលកូនខ្មែរយើងនៅពេលដែលបានកើតឬក៏ទៅរស់នៅលើទឹកដីនៃប្រទេសណាមួយដែលក្រៅពីប្រជាជាតិកម្ពុជាហើយក្រោយពេលដែលបានកើតហើយมันបានដឹងថាខ្លួនឯងនេះជាជនជាតិខ្មែរហើយមានវប្បធម៌អរិយធម៌ទំនៀមទម្លាប់អ្នកកាន់ព្រះពុទ្ធសាសនាយ៉ាងរបៀបម៉េចនោះណាវាទៅជាជនជាតិមួយដែលมันបានស្គាល់ថាខ្លួនឯងជានរណាហ្នឹងគឺជាចំណុចអភ័ព្វបំផុតដែលយើងបានកើតមកជាមនុស្សហើយជាជនជាតិមួយដែលមានទឹកដីមានវប្បធម៌អរិយធម៌យ៉ាងពិតប្រាកដនៅលើទឹកដីរបស់
របស់ខ្លួនហើយប៉ុន្តែក្រោយមកក៏យើងតែងតែនាំគ្នានិយាយបំភ្លៃថាព្រះពុទ្ធសាសនាមិនចាំបាច់ទៅការពារធ្វើអីបើគ្មានយើងកាន់ក៏មានអ្នកដទៃទៀតកាន់ចាំបាច់ទៅប្រឹងផ្សព្វផ្សាយធ្វើអីបើយើងមិនផ្សព្វផ្សាយក៏មានអ្នកដទៃផ្សព្វផ្សាយដែរណាពិតប្រាកដណាស់ព្រះពុទ្ធសាសនាគឺវាមិនបានសាបសូន្យពីលោកនេះទៅទេប្រសិនបើអ្នកនៅលើទូទាំងពិភពលោកនឹងមិនកាន់ព្រះពុទ្ធសាសនាក៏ដោយប៉ុន្តែឈ្មោះព្រះពុទ្ធសាសនាគឺបានមានឡើងនៅលើពិភពលោកនេះយ៉ាងពិតប្រាកដណាគឺមិនបាត់បង់ទេពាក់ព័ន្ធជាមួយនឹងឈ្មោះនោះក៏ប៉ុន្តែចំណុចនៃព្រះពុទ្ធសាសនាខ្មែរយើងណាដែលយើងជាអ្នកនាំមកប្រកបដោយវប្បធម៌អរិយធម៌ទំនៀមទម្លាប់ល្អពីពុព្វបុរសខ្មែរយើងដ៏ស្អាតផូរផង់ប្រសិនបើយើងមិនរឹងមាំយើងមិនមានការផ្សព្វផ្សាយនោះថ្ងៃណាមួយយើងនឹងបាត់បង់ហើយតើយើងមានអារម្មណ៍យ៉ាងណានៅពេលដែលយើងជាជនជាតិមួយហើយមិនបានដឹងថាអ្វីជាវប្បធម៌អ្វីជាអរិយធម៌អ្វីជាព្រះពុទ្ធសាសនារបស់ពុព្វបុរសខ្មែរយើងបានបន្សល់ទុកមកនោះគឺជាចំណុចអភ័ព្វមែនតែនដែលយើងជាជាតិសាសន៍មួយហើយមានអ្វីជារបស់ខ្លួនឯងសូម្បីតែភាសាវប្បធម៌ទំនៀមទម្លាប់ដែលដូនតាយើងបង្កើតមកហើយបែរជាយើងយកភាសាវប្បធម៌អរិយធម៌ទំនៀមទម្លាប់ល្អផូរផង់នោះណាទៅប្រើនៅក្នុងផ្លូវខុសណាទៅជេរទៅបចោទៅឌៀមដាមទៅតេះដៀលគ្នាទៅចាក់ចុចអុចអាលគ្នាហើយអាសូរតែទៅមានប្រយោជន៍ឬក៏យើងទៅការពាររារាំងប្រទេសខ្លួនឯងពីបណ្ដាជនជាតិដតីចុះមិនថាទេប៉ុន្តែនេះយកភាសាវប្បធម៌អរិយធម៌ទំនៀមទម្លាប់ល្អផូរផង់របស់ដូនតាទៅវាយប្រហារគ្នាឯងបងប្អូនឯងសាច់ញាតិឯងនេះគឺជារឿងដ៏អភ័ព្វបំផុតអញ្ចឹងហើយលោកគ្រូជាម្ចាស់ណាបានលើកមកថាចំណុចខ្លាំងរបស់ពុទ្ធិកសមាគមខ្មែរយើងគឺការចងបណ្ដុំគ្នាចងសម្ព័ន្ធគ្នារួបរวมគ្នាហើយយើងត្រូវប្រកាសណាឲ្យពិភពលោកបានដឹងជាចំណុចរួមមួយដែលយើងបានធ្វើថានៅណាជាខ្មែរហើយវប្បធម៌អ្វីជាវប្បធម៌របស់ខ្មែរព្រះពុទ្ធសាសនារបៀបយ៉ាងណាជាព្រះពុទ្ធសាសនាបែបខ្មែរគណៈអរព្រះគុណច្រើនលោកគ្រូជំចាស់ចំណុចនេះដែលលោកគ្រូជំចាស់បានផ្ដល់មកឲ្យណាដ៏មានអត្ថន័យខ្លឹមសារយ៉ាងជ្រាលជ្រៅចំណុចបន្តទៅទៀតខ្ញុំបកណាគិតថាសំណួរដែលខ្ញុំកណាលើកមកតាំងពីដើមរហូតតមកប្រកាសណាស់នឹងមានចំណុចខ្លះដែលបកណាម្ចាស់នឹងញាតិញោមសាទរសប្បុរសស្រីប្រុសគឺនៅតែណាមានសេចក្តីសន្តិះសង្ស័យចំណុចនោះអញ្ចឹងហើយប្រសិនបើអ្វីដែលខ្ញុំបកណាអាត្មាភាពបានលើកមកហើយมันបានត្រូវទៅតាមទឹកចិត្តទឹកបតីបកណាម្ចាស់ញាតិញោមសាទរសប្បុរសដែលបាននឹងកំពុងតាមដានទស្សនានោះត្រង់ចំណុចនេះសូមចូលខមមិនជាសំណួរឲ្យដណ្ដឹងសួរមកលោកគ្រូជំចាស់បានណាខ្ញុំកណានឹងលើកយកសំណួរនៅក្នុងខមមិននោះមកសួរលោកគ្រូជំចាស់បន្តបន្ទាប់ណាអញ្ចឹងអរគុណច្រើននៅក្នុងចំណុចនេះផងដែរក៏សូមឲ្យលោកគ្រូបកណាម្ចាស់និងញាតិញោមសាទរសប្បុរសស្រីប្រុសដែលបាននឹងកំពុងតាមដានទស្សនាសូមចែករំលែកបន្តដើម្បីជាការផ្ដល់ឲ្យនៅចំណេះដឹងដល់កូនចៅចំនួនក្រោយយើងជាពិសេសសាមណៈសិស្សសាមណៈនិស្សិតហើយក៏ដូចជាបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទនៅគ្រប់ទិសទីគ្រប់មជ្ឈដ្ឋានទាំងអស់មិនថាតែសហរដ្ឋអាមេរិកប្រជាណាចក្រកម្ពុជានោះទេសូម្បីតែបណ្ដាប្រទេសដទៃទៀតក៏ដោយអញ្ចឹងហើយសូមញាតិញោមសាទរសប្បុរសស្រីប្រុសណាយើងមិនខាតបង់ជាថវិកាអីទេគ្រាន់តែការចែករំលែកក្នុងការ share ចេញទៅហើយក៏វាផ្ដល់អត្ថប្រយោជន៍ជាការចូលរួមក្នុងការជួយផ្សព្វផ្សាយមួយផងដែរនោះក៏ចាត់ទុកថាជាបុណ្យកុសលមួយដែរណាអញ្ចឹងលោកគ្រូជាម្ចាស់តទៅទៀតខ្ញុំកណាចង់ឲ្យលោកគ្រូជាម្ចាស់ណាជួយបើកបង្ហាញជួយប្រាប់ជួយបញ្យល់ថាតើធ្វើខ្លួនយ៉ាងណាដើម្បីឲ្យคล้ายខ្លួនទៅជាសមាជិកនៃពុទ្ធិកប្រសង់ខ្មែរសហរដ្ឋអាមេរិកយើងលោកគ្រូជំចាស់តើមានវិធីយ៉ាងដូចម្ដេចដើម្បីឲ្យคล้ายទៅជាសមាជិកនៃពុទ្ធិកសមាគមប្រសង់ខ្មែរព្រោះក្រោយពេលដែលលោកគ្រូជំចាស់បានមានធរណីកាយ៉ាងលម្អិតទៅលើពុទ្ធិកសមាគមប្រសង់ខ្មែរបកណាម្ចាស់និងញាតិញោមសាទរសប្បុរសស្រីប្រុសខ្លះគាត់ស្ដាប់ហើយគាត់ថាអូមានអត្ថប្រយោជន៍ខ្លាំងណាស់អញ្ចឹងហើយគាត់ចង់ចូលរួមជាកម្លាំងឬក៏បដិភាគជាថវិកាជាដើមតើត្រូវធ្វើខ្លួនយ៉ាងរបៀបម៉េចដើម្បីជ្រៀតខ្លួនចូលទៅជាសមាជិកនៃពុទ្ធិកសមាគមប្រសង់ខ្មែរបានលោកគ្រូជំចាស់ណាសូមរតនានិមន្តសាធុកណាអរគុណច្រើនលោកគ្រូសុំបញ្ញាបានសួរនៅសំណួរនេះដើម្បីឆ្លើយតបទៅដល់បដិគុណពធារានុធារៈប្រសង់យើងនៅក្នុងពុទ្ធិកសមាគមជាពិសេសលក្ខន្តិកាជំពូកទី4ស្ដីអំពីសមាជិកភាពនៅក្នុងប្រការ4សមាជិកភាពផ្ដល់លទ្ធភាពបានន័យថាពោសសខអក្សរកាត់
សកាត់នឹងសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកផ្ដល់លទ្ធភាពប្រគេនចំពោះប្រសង់ខ្មែរទាំងឡាយដែលមកគង់នៅទឹកដីសហរដ្ឋអាមេរិកនៅក្នុងគុំនឹងគឺផ្ដល់លទ្ធភាពដល់ប្រសង់ខ្មែរយើងដែលមកគង់លើទឹកដីសហរដ្ឋអាមេរិកហើយប្រសង់គង់នៅលើទឹកដីសហរដ្ឋអាមេរិកនោះគឺមិនប្រកាន់ថាប្រសង់នោះមកពីប្រជាជាតិអាណាចក្រកម្ពុជាប្រសង់ខ្មែរនៅរាជាណាចក្រកម្ពុជាប្រសង់ខ្មែរនៅកម្ពុជាក្រមប្រសង់ខ្មែរដែលរៀននៅថៃនៅប្រសង់ខ្មែររៀននៅស្រីលង្កាភូមិទេឲ្យតែប្រសង់ខ្មែរបានចេញពីមជ្ឈដ្ឋានទាំងឡាយនោះហើយមកនៅសហរដ្ឋអាមេរិកមកនៅអាមេរិកគឺជាចំណុចមួយប៉ុន្តែដែលយើងយកឲ្យជាក់លាក់មែនទែនដែលយកដែលស្មាជិកឲ្យជាក់លាក់មែនទែនគឺប្រសង់ដែលមកគង់នៅសហរដ្ឋអាមេរិកនៅក្នុងផ្ដល់អត្ថប្រយោជន៍ដល់ប្រសង់នោះដែលនិមន្តមកជាអវ័នឡើងទៅជាអវ័នបានន័យថាបំរុងណាពេលស្ដាប់ពីការងារសាសនាវប្បធម៌ជាងអីចឹងណាហើយជា immigration អន្តរប្រវេសន៍បានន័យថានៅជាអចិន្ត្រៃយ៍នៅក្នុងសហរដ្ឋអាមេរិកណាដូចជាប្រសង់ខ្មែរទាំងឡាយនោះគឺនៅជាពិសេសគឺថានៅអចិន្ត្រៃយ៍និងចិត្តអចិន្ត្រៃយ៍អវ័នហ្នឹងនិយាយថាចិត្តចុះណាអានេះគឺយើងសមាជិកនៃបសថខនោះគឺមាន3ប្រភេទសមាជិកកិត្តិយសសមាជិកស្ថាបនិកសមាជិកសកម្មសមាជិកកិត្តិយសគឺប្រសង់អង្គណាដែលមានប្រតិជួយឧបត្ថម្ភកិច្ចការងារថាវិការនិងបទពិសោធន៍របស់ពពសខឲ្យមានការរីកចម្រើនសមាជិកកិត្តិយសហ្នឹងគឺដែលយើងអាចដូចជាប្រសង់ឬក៏ព្រះមហាធិរៈទាំងឡាយដែលជាកិត្តិយសជាធំណាដូចជាអតីតគុណត្រង់សុផាននៃគុណគឹមកាងជាដើមឬក៏ដែលគុណមធិរៈឯទៀតលោកធ្លាប់ជួយឧបត្ថម្ភណាគឺជាសមាជិកភាពជាសមាជិកកិត្តិយសសមាជិកកិត្តិយសហ្នឹងអាចមានបទពិសោធន៍ដែរដែលលោកមានតាមប្រទេសមានបញ្ញាមានបទពិសោធន៍ណាហើយសមាជិកស្ថាបនិកគឺប្រសង់អង្គណាដែលមានបានចូលរួមទាំងកម្លាំងនិងថវិកាក្នុងការបង្កើតនៅសមាគមប្រសង់ខ្មែរយើងដែលសមាជិកស្ថាបនិកហ្នឹងគឺមានតាំងពីដំបូងដូចជាការបង្កើតមិនតាន់កើតសមាគមជាផ្លូវការប៉ុន្តែសមាជិកទាំងឡាយហ្នឹងលោកខំប្រឹងប្រែងលៃឱកាសពេលវេលារកមធ្យោបាយយ៉ាងម៉េចដើម្បីបង្កើតដូចជាសមាជិកស្ថាបនិកហ្នឹងមានខ្ញុំបកករណាមានអតីតគុណបាយសារានលោកគ្រូប៉ាត់សុខលលោកគ្រូហេងស៊ីថងលោកគ្រូប្រាជ្ញសារានលោកគ្រូកំសាន្តពិសិដ្ឋណាហើយលោកគ្រូច្រើនអង្គដែរច្រើនអង្គដែរដែលជាសមាជិកស្ថាបនិកហ្នឹងណាលោកគ្រូមេងគ្រីយើងចូលប្រជុំនៅវត្តត្រៃរតនារាមហ្នឹងគឺយើងមានសមាជិកស្ថាបនិកមានប្រហែលជា20អង្គណាហើយលោកគ្រូសុំបញ្ញាមានបានទៅរួមបន់ហ្នឹងទេកាលនោះកណាដូចជាអត់ទេលោកគ្រូខ្ញុំបានមុនហ្នឹងណាហើយសមាជិកសកម្មបានន័យថាគឺប្រសង់អង្គណាដែលបានសុំចូលជាសមាជិកដោយយល់ព្រមរួមក្នុងសកម្មភាពនៅពសហើយគោរពប្រតិបត្តិតាមលក្ខន្តិកៈនៅសមាជិកសកម្មហ្នឹងគឺយើងរាប់តាំងពីទាំងអស់ដោយលោកគ្រូសុំបញ្ញាអីហ្នឹងលោកគ្រូសុំបញ្ញាលោកគ្រូសុចិត្រាលោកគ្រូអង្គទៀតដែលលោកមានសកម្មភាពមានសកម្មយ៉ាងខ្លាំងជួយទ្រទ្រង់ហើយចូលជាសមាជិកបំពេញតម្រង់បែបបទបំរុងបែបបទហ្នឹងជាសមាជិកពេញបរិបូរណ៍ហើយមានការឧបត្ថម្ភជាប្រចាំឆ្នាំសមាជិកភាពហ្នឹងគឺថាសមាជិកជាប្រធារៈទាំងឡាយជាប្រសង់ហ្នឹងគឺឧបត្ថម្ភក្នុងមួយខែ$10ហើយក្នុងមួយឆ្នាំ120ហើយដល់សមាជិកស្ថាបនិកហ្នឹងគឺលោកមិនកំណត់ទេមើលបានន័យថាលោកចូលសមាជិកហ្នឹងប្រចាំឆ្នាំ120ផងហើយក្រៅពីនោះលោកជួយទៀតដូចជាកិច្ចការងារនៅក្នុងវត្តនៅក្នុងសមាគមខ្វះឧបករណ៍នៅខ្វះសម្ភារៈត្រូវការជួយទៅមួយអង្គ100 200 500ជួនកាលទៅមានមរណសង្គ្រោះប្រធានអង្គណាមួយលោកអនិច្ចធម្មទៅក៏ជួយចាត់កុសលលោកជួយអញ្ចឹងដែលសមាជិកការពារសកម្មណាមួយហ្នឹងគឺសមាជិកស្ថាបនិកហ្នឹងគឺជួយច្រើនមិនកំណត់ជួយច្រើនមិនកំណត់ប៉ុន្តែដល់សមាជិកសកម្មភាពទៀតហ្នឹងគឺជួយដែរប៉ុន្តែជួយប្រចាំឆ្នាំក្រៅពីនោះទៀតយើងឲ្យឈ្មោះថាសមាជិកពុទ្ធសាសនូបត្ថម្ភសមាជិកពុទ្ធសាសនូបត្ថម្ភហ្នឹងគឺជាសមាជិកមួយដោះទូលំទូលាយដែរសំដៅទៅលើ
មិនមែនប្រសង់ដែលនៅអចិន្ត្រៃយ៍សហរដ្ឋអាមេរិកទេក៏ប៉ុន្តែជាពុទ្ធបរិស័ទណាពុទ្ធយើងដែលនៅក្នុងសហរដ្ឋអាមេរិកក៏ជាសមាជិកពុទ្ធសាសនូបត្ថម្ភបានដោយឧបត្ថម្ភក្នុងមួយឆ្នាំ$60ក្តីមួយឆ្នាំ120ក្តីឬក៏តាមសទ្ធាជ្រះថ្លាប៉ុណ្ណោះណា100 500 1000អីយើងញាតិញោមខ្លះក៏អាចជួយដល់2 3000ខ្លះក៏មានដែរក៏ណាសហរដ្ឋអាមេរិកក៏មានហើយពុទ្ធបរិស័ទនៅប្រទេសកម្ពុជាក៏អាចជាសមាជិកពុទ្ធសាសនូបត្ថម្ភរបស់ពុទ្ធិកាសមាគមសង្ឃខ្មែរនៅសហរដ្ឋអាមេរិកបានដែរក៏ណាហើយប្រសង់យើងណាប្រសង់យើងដែលមិនបានមកនៅជាអចិន្ត្រៃយ៍ណាដូចជា visitor មកជាទេសចរណាទេសចរដែលមកចូលរួមពិធីបុណ្យវិសាខបូជាបុណ្យសម្ដេចសង្ឃរាជជួនណាតចូលមហាសន្និបាតហ្នឹងណាប្រសង់ទាំងឡាយនោះជាសមាជិកពុទ្ធសាសនូបត្ថម្ភដោយលោកបានឧបត្ថម្ភណាតាមលទ្ធភាពតាមសទ្ធាជ្រះថ្លារបស់លោកណា100 200 500 1000ឬក៏បរិស័ទណាមួយក្តីហ្នឹងណាសមាជិកពុទ្ធសាសនូបត្ថម្ភណាហើយសូមនៅក្នុងឱកាសនេះខ្ញុំកាលណាអាត្មាភាពក៏សូមតំណាងដល់គណៈកម្មការប្រតិបត្តិក៏ដូចជាតំណាងដល់គណៈកម្មការហិរញ្ញវត្ថុឬក៏គណៈកម្មការពុទ្ធសាសនូបត្ថម្ភសូមអំពាវនាវដល់ព្រះសង្ឃយើងដែលមិនបានចូលជាសមាជិកនៅក្នុងសហរដ្ឋអាមេរិកគឺក្នុង400អង្គហ្នឹងគឺចូលអត់បានទៅណាចូលបានបានថាជាទឹកបានចូលហើយជា60%ដែរនៅ40ទៀតដែលមិនតាន់ចូលជាសមាជិកភាពដូច្នេះសូមមេត្តាជួយឧបត្ថម្ភគ្រប់គ្រងដើម្បីធ្វើឲ្យសមាគមសង្ឃយើងនឹងឲ្យមានដំណើរការហើយមានប្រសិទ្ធភាពក្នុងការងារដើម្បីជួយសង្គមពុទ្ធសាសនាយើងទាំងអស់គ្នាហើយក៏សូមអំពាវនាវដល់ពុទ្ធបរិស័ទយើងជាសមាជិកពុទ្ធសាសនូបត្ថម្ភដែលបានលើរួចហើយនៅសហរដ្ឋអាមេរិកក្តីនៅប្រទេសនានាក្តីនៅប្រទេសកម្ពុជាក្តីបើអាចថាចូលជាសមាជិកពុទ្ធសាសនូបត្ថម្ភដើម្បីជួយគ្រប់គ្រងprocess ហ្នឹងគឺញោមចូលតាមសទ្ធាក៏បាន$10 $20 50 60ឬក៏ចូលមួយខែ$5ចូលមួយខែ1រៀលក៏បានដែរ$ហ្នឹងបើចូលមួយថ្ងៃមួយខែ$1ទៅជាមួយឆ្នាំវា$2 បើចូល$2វាត្រូវជាមួយឆ្នាំមួយខែ$2មួយឆ្នាំ24បើចូលខែ$5ទៅជាមួយឆ្នាំ$60បើចូល$10មួយខែទៅជា120បើ$20មួយខែទៅជា240ក៏ណាហើយតាមសទ្ធារបស់ញាតិញោមពុទ្ធបរិស័ទជាប្រហោះឬប្រសង់ណាប្រសង់ជាទេសចរក៏អាចជាសមាជិកពុទ្ធសាសនូបត្ថម្ភបានប្រសង់ដែលនៅប្រទេសដទៃទៀតចង់រួមកិច្ចការទាំងឡាយកិច្ចការហើយនោះបើញាតិញោមពុទ្ធបរិស័ទទាំងឡាយចូលរួមឧបត្ថម្ភជាសមាជិកភាពជាសមាជិកពុទ្ធសាសនូបត្ថម្ភក្តីគឺដោយមានទម្រង់របស់ Cambodian Buddhist Monk Society in USA ហើយអាចផ្ញើបច្ច័យផ្ញើជា check ក៏បានផ្ញើ money order ក៏បានណាផ្ញើជាបច្ច័យតាមរយៈយ៉ាងណាហ្នឹងគឺថាដោយផ្ញើតាមរយៈអាសយដ្ឋានណា2925 220 Street East Hampton MN 55031ហើយទូរស័ព្ទ612 7722 781នេះគឺការតំណាក់តំណងមកការិយាល័យធំនៅវត្តមុនីសតារានៅវត្តមុនីសតារាម្យ៉ាងទៀតខ្ញុំមកកាលណាក៏បានប្រជុំគ្នាឲ្យអាទិភាពថាបើសិនជាមិនបានមកផ្ញើមកតាមការិយាល័យនៅរដ្ឋមុនីសតាទេញាតិញោមដែលនៅរដ្ឋ Massachusetts ញាតិញោមដែលនៅ Providence ក៏ណាបច្ច័យនេះតាមរយៈលោកគ្រូបច្ចុប្បន្នអនុប្រធានទី1ឬក៏ប្រធានសាខាលោកគ្រូសែមសេរិនអនុប្រធានទី1ទី2លោកគ្រូជិតសុភ័យលោកគ្រូសុចិត្រាក៏បានដែរការតំណាក់តំណងណាហើយសូមឲ្យសាខាទាំងឡាយហ្នឹងរកហ្វមបំពេញហើយផ្ញើបច្ច័យជា money order ក៏បានជា check ក៏បានជា cash ក៏បានយ៉ាងតាមតំបន់នៅខាងចាមានលោកគ្រូផ្លាយសារ៉ានអាចតំណាក់តំណងផ្ញើតាមលោកគ្រូផ្លាយសារ៉ានឬលោកគ្រូពិសិដ្ឋកម្មសានឬលោកគ្រូកែវមនីដែលជាប្រធានសាខានៅតំបន់នោះអញ្ចឹងនៅ Oregon Washington State បើ Oregon ខ្ញុំបណ្ណាក៏បានដែរបើថាញាតិញោមនៅជើងវត្ត Oregon អាចប្រគេនបច្ច័យជាពុទ្ធសាសនូបត្ថម្ភតាមរយៈលោកគ្រូញ៉ាំងនឿងដែលជាអនុប្រធានគណៈកម្មការនយោបាយនៅទីនោះក៏បានជាសាខាគឺលោកគ្រូសួនកុសលណាអញ្ចឹងនៅហើយនៅ California ក៏បានដែរតាមរយៈប្រធានលោកគ្រូវត្តគោកតាមតំបន់ហ្នឹងគឺថាយើងតំណាក់តំណងហ្នឹងមិនពិបាកទេ
nè ông khác lúc thao việc bác mình đang được nhớ tạm nè lúc thao đang được nhớ tạm nè lúc ណា វានៅក្នុងសាខាមួយក៏មានផាន់ស៊ីវិញ្ញាវិឡាដែលជាមានលោកគ្រូហាននេះលោកគ្រូគឹបអមតាប្រធាននៅប្រធាននោះយើងតំណគ្នាផ្ញើផ្ដល់ឧបត្ថម្ភទាំងញាតិញោមពុទ្ធបរិស័ទទាំងចឹងដែរណាដោយឧបត្ថម្ភតែចឹងទៅដូច្នេះមិនបញ្ហាទេដូច្នេះខ្ញុំកាលណាឆ្លើយអំពីរឿងសមាជិករបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរទាំងសមាជិកកិត្តិយសសមាជិកសកម្មសមាជិកទៅស្ថាបនិកហើយយើងគួរដាក់តែសមាជិកសិទ្ធិតាមសភាមួយទៀតអង្គការខ្លះសមាជិកតាមសភាណាវិភាគទានតាមសភាហ្នឹងដូចជាពុទ្ធសាសនាបឋមហើយតាមណានឹងសូមអរគុណច្រើនគណៈអរព្រះគុណច្រើនណាលោកគ្រូជំចាស់ណាបានមានធរណីការរៀបរាប់នៅចំណុចនេះហើយខ្ញុំប្រកាសណាអាត្មាភាពសង្ឃឹមផងដែរណាប្រកាសណាម្ចាស់ក្រោយពេលដែលបានតាមដានស្ដាប់យ៉ាងលម្អិតតាំងពីភាគ1រហូតដល់ភាគ2ហើយញាតិញោមសាទរស័ព្ទបរោះផងដែរណាក្រោយពេលដែលបានស្ដាប់ហើយបើគិតថាពុទ្ធិកសមាគមព្រះសង្ឃខ្មែរពិតជាមានអត្ថប្រយោជន៍ជួយដល់សង្គមខ្មែរជួយដល់សង្គមសង្ឃរបស់ខ្មែរយើងពិតប្រាកដមែនណាអញ្ចឹងហើយសូមប្រកាសណាម្ចាស់ញាតិញោមសាទរស័ព្ទបរោះស្រីប្រុសណាបញ្ចេញមកនៅសទ្ធាដល់យ៉ាងសប្បុរសដើម្បីជួយឧបត្ថម្ភគាំទ្រដល់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរដើម្បីបន្តបេសកកម្មនេះណាបន្តទៅមុខទៀតព្រោះពិតប្រាកដណាពុទ្ធិកសមាគមព្រះសង្ឃខ្មែរដែលអាចបដិស្ថានណាយូរអង្វែងតទៅមុខតទៅទៀតបាននោះលុះត្រាតែមានការឧបត្ថម្ភអំពីសំណាក់នៃប្រកាសណាម្ចាស់ញាតិញោមសាទរស័ព្ទបរោះស្រីប្រុសហើយអំបញ្ញមិញលោកគ្រូជំចាស់បានរៀបរាប់មកហើយអំពីរបៀបនៃការជួយឧបត្ថម្ភដល់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរដោយរបៀបយ៉ាងណានោះលោកគ្រូជំចាស់គិតថាពេលវេលាឥឡូវបានមកដល់ហើយសំណួរដ៏ច្រើនដែលខ្ញុំប្រកាសណាបានលើកដណ្ដឹងសួរលោកគ្រូជំចាស់ឃើញថាក៏ក្រាស់ក្រែលច្រើនផងដែរហើយណាលោកគ្រូជំចាស់ប្រហែលជាហត់នឿយប្រកាយខ្លះហើយណាអញ្ចឹងហើយសូមចុងក្រោយលោកគ្រូជំចាស់មានជាប្រអវាទផ្ដាំផ្ញើណាដល់ប្រកាសណាម្ចាស់ដែលជាសមាជិកនៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរក្តីដល់ប្រកាសណាម្ចាស់ដែលកំពុងតែតាមដានទស្សនានៅទីនេះផ្ទាល់ក៏ដូចជាញាតិញោមសាទរស័ព្ទបរោះស្រីប្រុសជាដើមក្តីតើលោកគ្រូជាម្ចាស់មាននៅអាវាតចុងក្រោយយ៉ាងណាសូមនិមន្តផ្ដាំផ្ញើកណាគណៈជាចុងក្រោយនេះគឺថាខ្ញុំកណាត់មកភាពគឺការបួសក្នុងពុទ្ធសាសនាក្នុងសង្គមខ្មែរយើងគឺយើងចង់ឲ្យមានការសាមគ្គីគ្នារវាងព្រះសង្ឃហើយពុទ្ធបរិស័ទយើងក្នុងពុទ្ធសាសនាជាពិសេសទៀតនោះគឺលើកតម្កើងនៅសាមគ្គីធម៌សាមគ្គីធម៌នៅក្នុងវត្តនីមួយៗព្រះសង្ឃក្តីគណៈកម្មការបរិស័ទយើងក្តីក្នុងវត្តនីមួយៗហ្នឹងគួរកាត់បីធ្វើម៉េចឲ្យមានការចុះសម្រុងគ្នាមានការគ្នាឲ្យមានសាមគ្គីធម៌កាយសាមគ្គីវចីសាមគ្គីនិងមនោសាមគ្គីហើយយើងត្រូវរកចំណីនៃសាមគ្គីធម៌យ៉ាងម៉េចដើម្បីជួយទ្រទ្រង់នៅសាមគ្គីធម៌នៅក្នុងវត្តអារាមនីមួយៗឲ្យបានល្អជាពិសេសគឺមានកុសលកម្មបត្តិហើយយើងជៀសវាងនៅអកតេធម៌4យ៉ាងដែលជាឲ្យមានការបែកបាក់បន្ទុះសារាយគ្នាហើយទៅយកនៅនាយកធម៌ក្តីសាររើនាយកធម៌ក្តីដើម្បីអមដើម្បីជីដើម្បីពោកម្លាំងសាមគ្គីធម៌ហ្នឹងឲ្យបានកើតឡើងនៅតាមវត្តនីមួយៗកាលណាយើងសាមគ្គីធម៌តាមវត្តតាមអារាមតាមតំបន់នីមួយៗទៅវាអាចធ្វើឲ្យសាមគ្គីធម៌កើតឡើងរហូតដល់សាខាតំបន់រហូតដល់យើងសាមគ្គីរួមគ្នានៅក្នុងសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកយើងទូទៅក្នុងសហរដ្ឋអាមេរិកនោះទៅបានអញ្ចឹងណាតែកាលណានៅក្នុងវត្តអារាមមួយមិនតាន់រឹងប៉ឹងមិនតាន់ឯកភាពទេក៏វាពិបាកក្នុងការរួមសាមគ្គីរួមទូទៅដែរហើយទី2ទៀតយើងជៀសវាងនៅសាមគ្គីភេទសាមគ្គីភេទបានន័យថាមកពីសាមគ្គីប្រែថាព្រមព្រៀងគ្នាភេទតែប្រែថាបែកបាក់មកពីភិតធានហ្នឹងប្រែថាបែកបាក់គ្នាបែកហ្នឹងដោយអ្វីខ្លះបែកបាក់គ្នាដោយមិនទៀងត្រង់បែកបាក់គ្នាដោយមិនអត់ធ្មត់ដោយខ្វះខន្តីដែលខ្វះខន្តីមានការបន្ទុះសារាយជាបតិចបដាសានិយាយដើមគ្នានិយាយលៀបពណ៌គ្នាហើយជួនកាលទៅយើងខ្វះការដឹងគុណទៀតដឹងគុណអ្នកចាស់អ្នកទុំដឹងគុណបធារៈអីធំយើងមកក្រោយអត់សូវដឹងគុណបធារៈមុននៅមានការប្រមាថងល់ងាយអីចឹងក៏ធ្វើឲ្យមានសាមគ្គីភេទបែកបាក់គ្នាដែរហើយទៀតសាមគ្គីភេទកៈសាមគ្គីភេទកៈហ្នឹងនៅក្នុងខលោកសំដៅថាយើងប្រុងប្រយ័ត្នប្រសង់ក្តីគណៈកម្មការបរិស័ទក្តីសមាគមប្រសង់យើងក្តីណាគណៈកម្មការកម្មការនយោ
mà chứ từng lại để dương sở lanh được Phật sa ná còn dương chia viên và dắt và giấy cùng ơi miền sa mà khi tất cả nó trôi triết triết nó cũng nông bật đai tây nông là bao dương vì lúc của họ đại dương bạch bạc sam khi tất cả nó ban ta ô tí họ tha trong cái này đây là khu sông Panya ở đây thấy cả miền trong miền bộc có thị bay việt này là trong thị buồn đó là vía bình cho vía bình châu vía triết vía trái vía này dễ vía bỏ lạ là vía liệp phò vía vừa ơi cùng khôi với này dễ đôi cả hóc này dễ đôi cá bật đất này dễ thua mấy ơi là tôi ơi thật trong mana nó áp trong mana nó khó trong mana nó miền mặt ở dân tàu prap nó cru ở dân đó là coi một lục ru vì tàu ta bình cho lục ru nó này dân dàn bây dân hay là hay coi một cứ cho bình cho trong mana trong như dân cái nó cho được là crom một mai là crom một kia nó có năng thực tế thì muối này khang thực tế thì muối cứ bác sang một kia đại mang sự trâu và cha mất vì lúc nó cứ mong phí cái miếng mặt siêu vai cái miếng cô là vô vai bao kế cái miếng cha là cam cha là kết cái bao kế từ từ mua nó có năng thực tế làm ban nó vừa miếng chừng mấy soi giang mấy chừng mấy khăng giang mấy kun nó sập bát giang mấy sam kia giang mấy bát sam kia giang mấy sơ kết giang mấy đôi khi nói cứ thua oi thực tế tàng lái để chia thực tế đây cả nằm nái thực tế đây miền một từ đến cứ ta vừa liệt rồi bắt vô thực tế là tôi nước ban đòi nhiều hốt đã sắp xuống trong tí cha con ra chuyện giang nam minh là dân cùng kết đào đường thông bếp dân kết té bọt muối cái chứng này bọt muối nữa nè dân thì muối là sao một khi thò rừng bằng là ban tầm khi thò rừng bằng nó cứ việc thật thế chia được ca dú đang mở sóng tăng cái nạ cam cá tăng phút bọt sạch khi tầm khi phép dân bạch bạc này là bạch bạc cứ đặt crom và song sen crom và sọc sen crom của nạ cam cam ní là mà crom đó của nạ cam cam ní một crom đó chân cam bảo vọt nó như khi crom đây crom thì nhớ đôi chân này hơi miền cam mình sầm rùa cái ní bạch bạc ní đôi chân này dân cam bay thua mấy miền cam chia slice cho cha chỉ chạy cái ní là bay rọt vào tam không như tập tây là thó miếng là phải chia tập tây nó cả là như ấy không như tập tây nó cầm dao nó ata tập tây chia thúng luôn là loca tập tây để dao quay tới cả cô sơ ấy nóคือขันกราวจรันเพชรคือในยังประโยชน์ทอมยาตะเตยยอดฉบับยอดทอวินัยยอดการสมรสสมรูคนี้ตัวอ้อยเมียนขันเตยอำนาจใส่กระทอดน่ะเฮ้ยคือส้มอ้อยสมาคมมาสั่งยืนถึงอ้อนั้นน่ะประหยัดให้รักษาการเปียให้เชียวเวียงถึงไม่อ้อยเมื่อเคยเนื้อสามกีเพตกะน่ะสามก็คือบุคคลในกรมนาได้เนื้อขันกราวน่ะได้มีการเวียนกับข้อเรียบพอโดยอายุติดหอlà ôi ác tệ đòi tôi chỉ rất na là mỗi dìm prong bị giặt ôi đơn bị cha là na tức đó hãy xôm sắp sai đòi nhiệt nhung phút tập hoa sắc đại cật miền cài do đơn thang tầm ra bị chia phút ta na tết miền cài do cái chung ta tới miền từ chiếc tân từ chiếc sáng từ chiếc xó ai sắp từ lơ chôn sang một kỳ tất cả là sang một kỳ tất cả nó cái đó là được cái tôi chung ta tôi cất mình cất quen trong ngày mình ban đơn nộp headphone mình đơn nộp phó tang mình đơn nộp chừng quần lư ấy đấy mình đang người ta trâu ra nó cứ chưa tam sang một khi tất cả buộc con đang nộp hàng cáo nữa là mình dây mình cho tam tập ngày nó cái đó là kia mình dây đòi cái này đòi to cái này cả miếng mình dây đòi chrome cả miếng mình dây đòi facebook cả miếng mình dây tam youtube cả miếng nên mình dây từ tam bản đai tu to ấy cứ ta chồng nói cho cái dương ọt đừng là chuồng cá khinh là chuồng cá smart là kia mình dây nó là ó mình dây put mình dây trầm trớ có phần té chỉ miên vị thi miên lợi bách là miên vị thi miên lợi bách miên phải chỉ thực tế nông can dây là giang na khơi hạt đôi chật luôn nó miên kun nó sầm bát hạt đôi chật crom rồi bọc luôn nó miên kun nó sầm bát phải kiểu vi lúc kiểu liệp po từ lúc crom mà khang thiệt từ lớp crom mà khang từ lớp bột crom mà khang thiệt từ lớp crom mà khang từ lớp vót mà khang thiệt từ lớp bột song hay thiệt từ lớp bột thia ra thiệt đó hay nạp đáp chân cá ọt gió lên nạp đáp xem anh nạp nút dây men nạp nút dây men lột nút men tén crom nút men tén lột nút dây trầm pan té nhiệt nhôm phút bò sạch nắng tầm o trang bờ sông tầm phút bò sạch tầm o nó cũng đang sờ rọ tầm break nó khi nhôm cao đạt mà tiếp sờ lanh sau một khi thó đấy khi thó sờ lanh thì thó sờ lanh xuất trở đất sờ lanh phút sa na đầm bấy đặt xa cà phê thơm mấy ở dương miền cà rụp rụm cái này bàn dương bàn phần bậc cát nô smart cùng xong cái mai sờ rọ tầm break nó mình bậc cát đầm bấy múc mót đầm bấy lực đầm cơ múc mót luôn thánh thế
ដែលមិនមែនថាមោទនភាពខ្លួនឯងគឺធ្វើម៉េចកាលណាយើងវត្តអារាមរបស់យើងប្រសង់ខ្មែរយើងគ្រប់ប្រភេទគឺគ្រប់មជ្ឈដ្ឋានទាំងអស់ខ្មែរលើខ្មែរក្រមខ្មែរណាក៏ឲ្យយើងមានការសហការគ្នាស្រឡាញ់គ្នារួបរวมគ្នាឲ្យយើងផ្សារបន្តគ្នាកុំឲ្យមានការបេះណាបេះក្តិចត្រួយបេះត្រិចត្រួយគ្នាអីឬក៏ចាក់ចុចណាធ្វើឲ្យឆ្លោះគ្នាធ្វើឲ្យបែកបាក់គ្នាធ្វើឲ្យប្រសពហ្នឹងខឹងសម្បាប្រសង់យើងការធ្វើឲ្យប្រសង់ហ្នឹងស្អប់ប្រពើមក្រុមនេះស្អប់ខាងនេះខ្ញុំណាចង់ឲ្យមានការកិច្ចការណារឿងនយោបាយណាធ្វើអីធ្វើទៅណាអត់មានសិទ្ធិសេរីភាពនៅសហរដ្ឋអាមេរិកណាធ្វើនយោបាយក្រុមណាធ្វើនយោបាយហ្នឹងគឺសិទ្ធិសេរីភាពរបស់គេជំនឿយ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែយើងដែលជាប្រសង់ខ្មែរពុទ្ធសាសនាទុកយ៉ាងម៉េចក៏ដោយយើងត្រូវតែមានសាមគ្គីធម៌រក្សាជាតិនៅរក្សាប្រពៃណីពុទ្ធសាសនាវត្តអារាមហើយនឹងសមណភាពរបស់យើងឲ្យបានគង់វង្សជាទីគោរពជាទីពូជាដល់ជានានុជនហើយនឹងដល់ជាតិសាសនានាទាំងឡាយទៀតដូច្នេះហើយគឺថាបែកបាក់គ្នាហ្នឹងគឺយើងបែកបាក់គ្នាដោយក្រុមបែកបាក់មួយទៀតគឺដោយការបញ្ឆេះនៅពីខាងក្រៅមកណាដូចជាម្ចាស់លោកត្រង់សម្ដេចដែរនៅសាមគ្គីហ្នឹងតពសុខការសាមគ្គីគ្នាស្រស់ស្រួលគ្នានាំមកនៅសេចក្តីសុខការសាមគ្គីរវាងពួកក្រុមពួកក្រុមឡើងច្រើនឡើងទៅដូចសង្ខារហ្នឹងបែរតែពួកក្រុមណាពុទ្ធបរិស័ទហ្នឹងក៏តែច្រើនគ្នាឡើងទៅគេហៅសង្ខារដែរសង្ខារក្រុមពួកបព្វជិតហ្នឹងគេថាច្រើនគ្នាឡើងទៅហៅថាសង្ខារពុទ្ធបរិស័ទដែលមានគ្នា3 4 5នាក់ឡើងទៅគេហៅសង្ខារដែរនៅក្នុងប្រសូតទៅណាសង្ខារហ្នឹងគឺក្រុមពួកហ្នឹងទាំងក្រហមទាំងបព្វជិតហើយដល់ក្នុងព្រះវិន័យដែរបានហៅថាសង្ខារហ្នឹងបានដល់ពីគូសង្ឃបាននិយាយសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងក្នុងអវាទបរិមោក្នុងគម្ពីរធម្មបទក៏មានដែរសាមគ្គីនឹងតពសុខណាការវាស្រស់ស្រួលគ្នាទាំងកាយទាំងវាចាទាំងចិត្តនាំមកនៅសេចក្តីសុខក្រុមពួកទាំងឡាយណាយើងសាមគ្គីស្រស់ស្រួលគ្នានាំមកនៅសេចក្តីសុខក្រុមពួកណាដែលបាក់បែកគ្នាមិនមែននាំមកនៅសេចក្តីសុខទេនឹងនាំមកនៅអន្តរាយហានិយភាពរហូតដល់វិនាសអន្តរាយសាប់សូន្យហើយឡើងទៅណាដូច្នេះយើងកាប់បីស្រឡាញ់នៅសាមគ្គីធម៌ស្រឡាញ់នៅការស្រស់ស្រួលគ្នាស្រឡាញ់នៅការប្រព្រឹត្តទៅតាមអវាទនៃព្រះសម្មាសម្ពុទ្ធជាសេចក្តីសុខកាលណាយើងបើយើងសាមគ្គីធម៌យើងមានផលជាកុសលផលដឹកនាំក្នុងសង្គមក៏បានសុខដឹកនាំបរិបទក៏បានសុខដឹកនាំពុទ្ធសាសនាក្នុងភូមិក្នុងតំបន់ក៏បានសុខដឹកនាំប្រទេសជាតិក៏បានសេចក្តីសុខដែរបានសេចក្តីសុខណាចឹងនេះខ្ញុំមិនណាចុងក្រោយនេះខ្ញុំមិនណាសង្កត់ទៅលើសាមគ្គីធម៌ហើយពុទ្ធបរិស័ទទាំងព្រះសង្ឃយើងធ្វើមកជៀសវាងនៅសាមគ្គីភេទហើយនិងសាមគ្គីភេទកៈណាអរគុណដល់គ្រូសុំបញ្ញាហើយអរគុណដល់ប្រធារានុធារាដែលបានយកចិត្តទុកដាក់ក្នុងការស្ដាប់ហើយនឹងក៏អរគុណដល់ញាតិញោមពុទ្ធបរិស័ទដែលបានយកចិត្តទុកចិត្តក្នុងការស្ដាប់ដែរខុសឆ្លោះឆ្លួយកន្លែងណាសូមមេត្តាអធិស្ឋាននៅខន្តីអភ័យទោសដែរគណៈអរព្រះគុណច្រើនណាលោកគ្រូជំចាស់នៅព្រះអវាទដ៏ថ្លៃថ្លាចុងក្រោយណាបានបណ្ដាំទុកដល់បកណាម្ចាស់ជាសាមណសិស្សចំនួនក្រោយជាបកណាម្ចាស់ណាក៏ដូចជាញាតិញោមណាទាំងអស់គ្នាណាបាននឹងកំពុងតាមដានទស្សនានេះក្តីឬក៏ថ្ងៃក្រោយទៅចែករំលែកទៅប៉ះនៅคลิปវីដេអូនេះក្តីណាគឺថាជាអវាទដ៏ថ្លៃថ្លារបស់លោកគ្រូជំចាស់ផ្ដោតសំខាន់ទៅលើការសាមគ្គីនឹងសំខាន់ដើម្បីជួយជាតិជួយសាសនាណាដើម្បីជួយជាតិជួយសាសនាគឺផ្ដោតសំខាន់ទៅលើការសាមគ្គីនេះណាអញ្ចឹងពិតប្រាកដណាស់អរព្រះគុណច្រើនលោកគ្រូជំចាស់ហើយនេតិរបស់យើងក៏បានមកដល់វេលាចុងក្រោយហើយអញ្ចឹងហើយខ្ញុំបកណាសូមប្រគិនពរលោកគ្រូជំចាស់ផងដែរត្បិតអីលោកគ្រូជំចាស់ណាបានចំណាយពេលវេលាដ៏មានតម្លៃណាចូលរួមនៅក្នុងកម្មវិធីនេតិព្រះសង្ឃណាអធិស្ឋានណាហ្នឹងកម្មវិធីនេតិព្រះសង្ឃនៅវត្តអារាមដែលប្រធានបទស្ដីអំពីពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកពសសខជាអសកតណាហ្នឹងគឺលោកគ្រូជំចាស់បានចំណាយពេលវេលាដ៏ច្រើនណាបានលះបង់នៅភារកិច្ចកាតព្វកិច្ចខ្លួនផ្ទាល់ព្រះកាយខ្លះហើយចូលរួមនៅក្នុងកម្មវិធីនេះគឺជាកិត្តិយសដ៏ថ្លៃថ្លាដែលលោកគ្រូជំចាស់ណាបាន
ចូលរួមអញ្ចឹងហើយខ្ញុំបកណាសូមគោរពប្រគេនពរលោកគ្រូជំចាស់សូមឲ្យមានប្រសុខភាពល្អបរិបូរណ៍ប្រជញ្ញមានយុយឺនយូរគង់ជាម្លប់ដល់ព្រះសង្ឃនិងបរិស័ទខ្មែរយើងណានឹងទាំងនៅសហរដ្ឋអាមេរិកក៏ដូចជាបរិស័ទណាពីបណ្ដាប្រទេសដទៃទៀតគណៈអរគុណច្រើនណាហើយផងដែរនៅក្នុងនោះខ្ញុំបកណាអាត្មាភាពក៏ឆ្លៀតឱកាសដើម្បីខន្តីអភ័យទោសអំពីសំណាក់បកណាម្ចាស់ញាតិញោមសាធុស័ព្ទបរិស្រីប្រុសណាចាប់តាំងពីចំណុចចាប់ផ្ដើមរហូតមកដល់ទីបញ្ចប់នេះក្រែងបើកាយវិការឬក៏សម្ដីនៃការថ្លែងទៅឲ្យពុំត្រឹមត្រូវឆ្គាំឆ្គងទៅលើទឹកចិត្តទឹកបតីបកណាម្ចាស់ញាតិញោមសាធុស័ព្ទបរិស្រីប្រុសនោះក៏សូមខន្តីអភ័យទោសឲ្យជ្រាកយកតែចំណែកល្អដើម្បីជាប្រយោជន៍ផងដែរក៏សូមប្រគេនពរប្រគេនជ័យដល់សមាជិករបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកគ្រប់ព្រះអង្គទាំងអស់ក៏ដូចជាបកណាម្ចាស់ប្រធេរៈណាគ្រប់ព្រះអង្គដែលបាននឹងកំពុងតាមដានទស្សនានៅទីនេះផ្ទាល់ក៏ដូចជាញាតិញោមសាធុស័ព្ទបរិស្រីប្រុសទាំងអស់ណាក៏សូមឲ្យសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈបកណាម្ចាស់ញាតិញោមសាធុស័ព្ទបរិស្រីប្រុសប្រាថ្នានៅសម្បត្តិណាប៉ុណ្ណាក៏សូមឲ្យបានសម្រេចទៅតាមទឹកបំណងពងប្រាថ្នាទឹកបតីរៀងខ្លួនណាពីកម្មវិធីនេតិវត្តអារាមនិងព្រះសង្ឃដែលផ្សាយចេញពីเพจពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិករៀងរាល់ថ្ងៃពុធខ្ញុំបកណាអាត្មាភាពទាំងពីរព្រះអង្គក៏សូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាសូមអរព្រះគុណនិងអរគុណ ថ្វាយបង្គំលាណាចម្រើនពរលាដែរណា